សូមដឹងនេះសួស្តីដល់អ្នកគ្នាអខ្ញុំសូរិនថ្ងៃនេះខ្ញុំនឹងលើកវីក្យកោចំនួន2មេមូរីនេះដល់អ្នកគ្នាតពីវីដេអូមុនអញ្ចឹងវីក្យកោដែលខ្ញុំលើកយកមកបង្រៀននៅក្នុងថ្ងៃនេះគឺណានីណានីអៃដាជាមួយនឹងណានីណានីអៃដានីហើយចំពោះអត្ថន័យជីវវិសាផ្នែកខ្មែររបស់វាគឺខ្ញុំមានទៅសេនៅខាងក្រោមហើយយើងអាចបកប្រែថានៅពេលដែរឬក៏កំឡុងពេល អញ្ចឹងដោយសារតវីកលនឹងគឺវាសរោឌៀងគ្នាពីអាយដាមានពីអាយដាដូចគ្នាអវីកលគ្នាគឺមាននិនៅខាងចុងអញ្ចឹងខ្ញុំគិតថាប្រហែលជាមានអ្នកបាញចែកការប្រើប្រាស់របស់វាអត់បានសំ័យតែខ្ញុំកាលពេលដែលខ្ញុំរៀនតំបងក៏ខ្ញុំនៅតែច្រឡំគ្នារវាងអាយដាឯនឹងអាយដានេះដែរអញ្ចឹងថ្ងៃនេះខ្ញុំនឹងពន្យល់អំពីការបាញចែកការប្រើប្រាស់ទម្រងវីកលទាំងពីរនេះហើយអញ្ចឹងឥឡូវយើងចូលមើលចំណុចវីកលទី1ទាំងអស់គ្នាមក បន្តមកទៀតគឺខ្ញុំលើកយក나니나니아이다はいបន្តមកទៀតសំរងយើងមើល setsu soku គឺរបស់វាមានន័យថារបៀបភ្ជាប់ជាមួយនឹងនៅខាងមុខហើយអញ្ចឹងនៅក្នុងទម្រង់아이다គឺយើងអាចប្រាយជាមួយនឹង메시はいប្រសើ nô បូកជាមួយនឹង아이다はいយើងមានន័យថាយើងយកនាមបូកជាមួយនឹង nô បូកជាមួយនឹង아이다បន្តមកទៀត도시 futuke はいបូកជាមួយនឹង아이다 អញ <Increased doorway Emmanuel Thardang> <speaking inaría> ្ចឹង do see footcake គឺសំដៅទៅលើកាយាស័ព្ទទ្រង់ footcake នៅក្នុងនឹងអាចមាន verb is ok verb tak te ហើយនិង verb naik ke យកមកបូកជាមួយនឹងអាចដាក់បានបន្ទាប់មកទៀតសូមចូលមើលពីរបៀបប្រើប្រាស់ដល់អ្នកគ្នាហើយអញ្ចឹងរបៀបប្រើប្រាស់ឬក៏អត្ថន័យរបស់វាគឺយើងប្រើនៅពេលណាគឺកំឡុងពេលដែលសកម្មភាពខាងមុខកាត់ឡើផ្សកម្មភាពខាងក្រោយក៏បន្តកាត់ឡើដូចគ្នារហូតអញ្ចឹងហេតុអីបានជានៅក្នុងនឹងខ្ញុំមាននិយាយសកម្មភាពខាងមុខហើយនិងសកម្មភាពខាងក្រោយជាទូទៅ នៅក្នុងតម្រងមេហកហ្នឹងគឺបែងចែកជា2ផ្នែកហើយអញ្ចឹងមាននេះអាផ្នែកខាងមុខគឺជាផ្នែកទី1ឬក៏ជាសកម្មភាពទី1ហើយនៅខាងក្រោយឯដាក់គឺមានសកម្មភាព1ទៀតបន្តកាត់ឡើងហើយអញ្ចឹងនៅក្នុងអត្តន័យនេះគឺមានន័យថាសកម្មភាពខាងមុខកាត់ឡើងសកម្មភាពខាងក្រោយក៏បន្តកាត់ឡើងដូចគ្នារហូតតាំងពីពេលចាប់ផ្ដើមរហូតដល់ពេលបញ្ចប់ឥឡូវយើងចូលមើលពយោគឧទាហរណ៍ទី1បងប្អូនឧទាហរណ៍ទី1គឺយੋណូអៃដា esa nwa zutto nete ir. នេះអញ្ចឹងមើលនៅក្នុងប្រយោគហ្នឹងមកគឺមានសកម្មភាពឬក៏រឿងរ៉ាវចំនួន2នៅនៅខាងមុខហ្នឹងគឺមានពាក្យជឹកយោហាក់ដូចថាវាធ្នាក់ពាក្យជានាមអញ្ចឹងនៅកន្លែងហ្នឹងគឺយើងភ្ជាប់ជាមួយនឹង no បូកជាមួយនឹង ida ហើយនៅខាងក្រោយ esa nwa zutto nete ir គឺជាសកម្មភាពនៅខាងក្រោយអញ្ចឹងប្រយោគហ្នឹងគឺដូចខ្ញុំបកយល់នៅខាងលើអញ្ចឹងកំឡុងពេលដែលមករៀននេះហ៎ esa ហ្នឹងគឺគាត់កេងរហូតគាត់ដឹករហូត ហើយ hey, នៅក្ន well <umm ុងទម្រងវេយ <story> ាករណ៍អាចដាក់ជីទូទៅគឺមានឃ្លាខាងក្រៅភ្ជាប់ជាមួយនឹងពាក្យឫតឲ្យរហូតនឹងច្រើនអញ្ចឹងយើងមើលអន្តរនៃខ្ញុំបកប្រែនៅខាងក្រោមហើយនៅពេលម៉ោងរៀននឹងលោកអេសានដេរហូតគឺគាត់ដេកអត់ស្ដាប់គ្រូទេតាំងពីម៉ោងរៀនចាប់ផ្ដើមរហូតដល់ម៉ោងរៀនបញ្ចប់នឹងគឺគាត់គេងតពីដេកបន្តមកទៀតសូមមើលឧទាហរណ៍ទី2 Dai gakusei no aida wa ichido mo arubaito o shita koto nai 大学生の間は一度もアルバイトしたことないはいអញ្ច <cocoa werka> <Manchesterans> ឹងនៅខាងនេះគឺមាននាមដូចគ្នាដែរកោសេគឺសំដៅទៅលើនិស្សិតឬក៏សិស្សដែលរៀននៅសាកលវិទ្យាល័យហើយនៅខាងមុខនេះគឺមានអាយដាវ៉ាហើយអញ្ចឹងអាយដាវ៉ាគឺវាដូចតែអាយដាដែរដោយសារតែយើងលើកវាជាប្រធានអញ្ចឹងយើងអាចបរាជសញ្ញាក្បៀសអញ្ចឹងអត្តន័យរបស់វាគឺនៅតែដូចគ្នាជាមួយនឹងអាយដាធម្មតាដែរតែហើយនៅខាងក្រោយアルバイトしたことないគឺជាសកម្មភាពខាងក្រោយ ចំណែកក្នុងប្រយោគហ្នឹងគឺមានលេខថានៅកំឡុងពេលដែលគាត់ជាសកលវិទ្យាល័យអញ្ចឹងបើមិនស្ិនជាគាត់សកលវិទ្យាល័យគាត់រៀនរយៈពេល4ឆ្នាំនៅក្នុងកំឡុងពេលឬក៏រយៈពេល4ឆ្នាំហ្នឹងគឺគាត់អាចធ្លាប់ធ្វើការងារក្រៅម៉ោងទេអញ្ចឹងយើងមន្តអតន័យរបស់វាបងប្អូនទាំងគ្នានៅពេលជានិស្សិតខ្ញុំមិនធ្លាប់បានធ្វើការងារក្រៅម៉ោងសំបីតែមួយដងអញ្ចឹងមានន័យថាតាំងពីគាត់ចាប់ផ្ដើមរៀនរហូតដល់រៀនចប់គឺគាត់អាចដែរធ្វើការទេ អញ្ចឹងនៅខាងក្រៅខ្ញុំមានធ្វើសញ្ញានេះមួយដើម្បីពន្យល់ណែនាំឲ្យកាន់តែស្រួលយល់កថាម្ដេចហៃអញ្ចឹងជីដងសូមឲ្យពួកយើងមើលកន្លែងសញ្ញាប្រួញនេះតិចមកអញ្ចឹងសញ្ញាប្រួញនៅកន្លែងខាងនេះគឺជាចំណុចចាប់ផ្ដើមកន្លែងនេះគឺជាចំណុចចំណុចបញ្ចប់ហៃហើយនៅខាងលើមានសកម្មភាពខាងមុខហើយនៅសកម្មភាពខាងក្រោយអញ្ចឹងមើលមាននៃសកម្មភាពខាងមុខហ្នឹងគឺបន្តកាត់ឡើងតាំងពីដើមរហូតដល់ចប់ពេលហ្នឹង សកម្មភាពនៅខាងក្រៅក៏បន្តកាត់ឡើងតាំងពីដើមរហូតដល់ចប់ដូចគ្នាអញ្ចឹងមាននេះហើយរឿង2ហ្នឹងវាកាត់ឡើងស្របគ្នាតាំងពីចាប់ដើមរហូតដល់បញ្ចប់អញ្ចឹងតក្កជាមួយនឹងអន្តរន័យនៃការប្រើប្រាស់អាយដាគឺយើងប្រើ web ហ្នឹងហ្នឹងហើយឥឡូវសូមយើងចូលមើលចំណុចទី2បាទគ្នាតក្កជាមួយនឹងអាយដានេះហើយអញ្ចឹងនៅក្នុងទម្រងវេយាករណ៍អាយដានេះគឺវាសម្ដែងគ្នាជាមួយនឹងអាយដាតែម្ដងតាំង set ស៊ូសូគូរបស់វាហើយគឺយើងប្រើជាមួយនឹងメシ ប្រាសឹជាមួយនឹងណូបូកជាមួយនឹងអាយដានីបន្តមកទៀតខាងក្រោមដូចគ្នាទៀតកដូស៊ីគឺធ្វើតែបូកជាមួយនឹងអាយដាក៏ប៉ុន្តែអត្តន័យរបស់វាគឺខខគ្នារបៀបប្រាប្រាសដូចគ្នាតែអត្តន័យគឺខខគ្នាហៃឥឡូវយើងមើលអត្តន័យរបស់វាមកហៃអញ្ចឹងរបៀបប្រាឬក៏អត្តន័យហ្នឹងគឺខ្ញុំទៅសេនៅខាងក្រោមហ្នឹងហៃកំឡុងពេលដែលសកម្មភាពខាងមុខកើតឡើងសកម្មភាពខាងក្រោយបានកើតឡើងក្នុងចន្លោះពេលណាមួយហៃ មានន័យថាឧទាហរណ៍ថាសកម្មភាពខាងមុខបានបន្តកើតឡើងឧទាហរណ៍ថាមករៀនមានរយៈពេល1ម៉ោងកន្លះអញ្ចឹងទៅអញ្ចឹងនៅក្នុងកំឡុងពេល1ម៉ោងកន្លះហ្នឹងគឺមានសកម្មភាពណាមួយបានកាត់ឡើងហើយបានបញ្ចប់នៅក្នុងកំឡុងពេលហ្នឹងឧទាហរណ៍ក្នុងរយៈពេល30នាទីមានរឿងមួយបានកាត់ឡើងទៅ15នាទីក៏ឬនឹងក៏បានបញ្ចប់វិញអញ្ចឹងមានន័យថានៅក្នុងចន្លោះរឿងរ៉ាវខាងមុខហ្នឹងគឺមានរឿងរ៉ាវអីមួយខាងក្រោយបានកាត់ឡើងបានចាប់ផ្ដើមនៅក្នុងកំឡុងពេលហ្នឹងហើយបានបញ្ចប់ប្រ អើសុំឲ្យពួកយើងមើលឧទាហរណ៍បងប្អូននេះកុមោកណេទីរៃឯរានីអ៊ី1เนาะសាមពូនីកូនេះកុមោកណេទីរៃណានីអ៊ី1เนาะសាមពូនីអ៊ីកូហើយអញ្ចឹងយើងមើលនៅឡៃនេះគឺមានសកម្មភាពចំនួន2កុមោកណេទីរៃគឺជាសកម្មភាពទី1សកម្មភាពខាងមុខតទៅមកទៀតអ៊ី1เนาะសាមពូនីកូសកម្មភាពខាងក្រោយសកម្មភាពទី2 អញ្ចឹងយើងមើលនៅខាងមុខទិចសិនមកអត្តន័យរបស់វាសិនហើយកម្លងពេលដែលកូនដេកលក់ខ្ញុំបាននំឆ្កាយទៅដើរលេងហើយខ្ញុំនឹងនំឆ្កាយទៅដើរលេងសូមជួយកាយអត្តន័យប្រយោគឯនឹងតិចមកព្រោះតែជាការកាត់ឬក៏ឆានតៈរបស់គាត់ទេអត់ទាន់បានកាត់ឡើងទេហើយអញ្ចឹងគឺគាត់បាននិយាយថាកម្លងពេលដែលកូនគាត់ដេកលក់គាត់នឹងឆ្លៀតនំឆ្កាយទៅដើរលេងនៅក្នុងកម្លងពេលហ្នឹងឧទាហរណ៍ថាកូនគាត់ địch lục ហើយមិនគាត់បានចាប់ដើមតើហើយគាត់នៅត្រឡប់មកវិញមុនទៀតអញ្ចឹងមានន័យអាសកម្មភាពខាងក្រៅនឹងវាកាត់ឡាននឹងចន្លោះពេលហ្នឹងឥឡូវយើងមើលឧទាហរណ៍ខាងក្រៅមួយទៀត Ryoko no aidani ni niwa no hana ga kirei ni saite ita Ryoko no aidani ni niwa no hana ga kirei ni saite ita はいអញ្ចឹងយើងមើលនៅកន្លែងហ្នឹងមកមាននាមមួយ Ryoko ការធ្វើដំណើរកំសាន្ត និវានុ ਹਨ កគិរេនីសៃទេតាម្ចងនៅកំឡុងពេលដែលធ្វើដំណើរកំសាន្តគឺផ្កានៅក្នុងសួនហ្នឹងគឺវាបានរីកយ៉ាងស្រស់ស្អាតអញ្ចឹងឧទាហរណ៍យើងទៅដល់លិញរយៈពេលសប្តាហ៍មែនមានន័យថាផ្កាវារីកតាំងពីពេលយើងទៅរហូតដល់ពេលយើងត្រឡប់មកវិញទីមានន័យថានៅក្នុងចន្លោះពេលហ្នឹងមួយគឺវាបានរីកនៅពេលណាមួយកំឡុងពេលដែលយើងអត់នៅផ្ទះហ្នឹងហើយអត្តន័យរបស់វាកំឡុងពេលខ្ញុំទៅដំណើរលេងអាក្នុងសួន បាននេះយ៉ាងសស្អាតអឺខ្ញុំសូមទោសផងនៅកន្លែងផ្កានេះអត់មានរអទេហើយចាំជួយលុបឲ្យផងហើយអញ្ចឹងយើងមើលនៅក្នុងអន្តរនៃរបស់អាយដានេះគឺយើងប្រាបែបហ្នឹងហើយគឺសកម្មភាពខាងក្រៅបានកាត់ឡើងចន្លោះពេលដែលសកម្មភាពខាងមុខបានកាត់ឡើងហើយឥឡូវយើងមើលសញ្ញាដែលខ្ញុំគូឲ្យមើលហើយអញ្ចឹងនៅកន្លែងនេះគឺដូចខាងមុខដែរមានសកម្មភាពតាំងពីការចាប់ដើមរហូតដល់បញ្ចប់អញ្ចឹងសកម្មភាពខាងមុខហ្នឹងគឺសំដៅទៅលើផ្នែកខាងមុខនេះ ពីក៏មកកាត់នេះទីឬអៃដានេះណាអញ្ចឹងមាននេះខាងក្នុងកំឡុងពេលដែលកូនដេកលក់ហ្នឹងគឺសកម្មភាពខាងក្រៅហ្នឹងវាបានកាត់ឡើងក្នុងចន្លោះពេលនឹងមួយហើយវាអត់បាន start តាំងពីដំបូងរហូតដល់បញ្ចប់ទេវាបានកាត់ឡើងក្នុងចន្លោះនេះឬកូនចន្លោះនេះមួយទៅហើយអញ្ចឹងនៅពេលហ្នឹងគឺយើងប្រាអៃដានេះហើយហើយអញ្ចឹងមកដល់ត្រឹមហ្នឹងគឺការពន្យល់រវាងការប្រើប្រាស់អៃដាហើយនិងអៃដានេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងបើសិនជាមាន lain ណា ក៏ស <Commons> <tonscción> <sharp collar> <sadia meio> ្គងឬក៏អត់យល់សូមជួយខមមិននៅខាងក្រោមហើយសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយហើយសូមជួយ like ជួយ subscribe ហើយនិងជួយ share វីដេអូនេះផងសូមអរគុណជួបគ្នានៅវីដេអូក្រោយទៀត 文法をやっていいいきたいと思います気象はまた前回の続きでやっていきたいと思います気象は2つの文法をやっていきたいと思いますそれは何々ことにしているそして何々ことになっているっていう文法ですはいじゃあ一緒に見ていきましょうよろしくお願いします សួស្តីបងប្អូនទាំងអស់គ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងលើកយកវេយាករណ៍ចំនួនទី2ដើម្បីយកមកធ្វើវីដេអូតពីវីដេអូមុនមុនហើយយកមកវេយាករណ៍ដែលខ្ញុំលើកយកមកថ្ងៃនេះគឺ Nani nani koto ni sute iru ហើយនិង Nani nani koto ni natte iru ហើយទៅក្នុងវេយាករណ៍ហ្នឹងគឺវាមើលទៅគឺស្តៀងគ្នាក៏ប៉ុន្តែអត្ថន័យរបស់វាគឺខុសគ្នាហើយនៅខាងក្រោយមាន ni sute iru ហើយនិង ni natte iru អញ្ចឹងយើងចូលទៅមើលទៅបងប្អូនគ្នាហើយ እንጀ ឹងដំបង lain គឺយើងមើលទៅលើវីយាករកូតូនីステイរឺទាំងអស់គ្នាសិនហើយតើកូតូនីステイរឺនឹងមានន័យបែបណាហើយឥឡូវដំបង lain យើងមើលអត្ថន័យរបស់វាទាំងអស់គ្នាហើយយើងមើលអ៊ីនេះチブンデ決めた習慣はい អញ្ចឹងចំពោះទម្រងវៃកកកូតូនីស្ទេអីរឺហ្នឹងគឺយើងប្រើនៅពេលដែលយើងធ្វើការងារស្រាវជ្រាវអំពីទម្លាប់ឬក៏រឿងរ៉ាវដែលយើងនឹងធ្វើដោយការសម្្រាចិតរបស់ខ្លួនឯងមានន័យថាយើងអ្នកសម្្រាចិតយើងអ្នកនិយាយខ្លួនឯងគឺយើងប្រើជាមួយនឹងកូតូនីស្ទេអីរឺហើយអញ្ចឹងដូចខ្ញុំបកប្រែនៅតាមមុខនេះអញ្ចឹងគឺបង្ហាញពីទម្លាប់ដែលយើងសម្្រាចដោយខ្លួនឯងឧទាហរណ៍ថាយើងសម្្រាចធ្វើអីមួយចាប់ពីស្អែកតើខ្ញុំសម្្រាច ងើបហាត់ប្រានចាប់ពីមោង5រយៈពេល1ម៉ោងអីចឹងមកអញ្ចឹងរឿងទាំងអស់ហ្នឹងគឺជាការសម្រេចចិត្តធ្វើជាទំលាប់ដោយខ្លួនឯងដោយអ្នកនិយាយផ្ទាល់ហើយឥឡូវយើងមើល setsu soku គឺរបស់វាហើយ setsu soku គឺនឹងគឺជារបៀបប្រាស្រះរបស់វាហ្នឹងហើយយើងមើល setsu soku គឺរបស់វាគឺប្រើជាមួយនឹង dosis ហើយ ke yasap ដែលមានទម្រង chishoke ហើយនឹង naik ke បូកជាមួយនឹង kotoni shite iru ហើយ ដែលយើងអាចប្រើបានជាមួយនឹងកេយាសាពីទម្រង verb ជិឈូកេហើយនឹង verb nai ke របស់ជាមួយនឹងកតូនីステイរឺអញ្ចឹងចំណុចដែលយើងត្រូវចំណាំគឺយើងត្រូវចាំថានៅក្នុងទម្រងកតូនីステイរឺគឺជាការសំឡាញ់ចិត្តរបស់អ្នកនិយាយគឺជាឆានតៈឬក៏ធ្វើអីមួយដោយការសំឡាញ់ចិត្តរបស់អ្នកនិយាយផ្ទាល់ហើយឥឡូវយើងចូលមើលឧទាហរណ៍ទាំងអស់គ្នាយើងមើលទី1ហိုင်း Ken kono tame ni mayasa gieru o nomu koto ni shite iru 健康のために毎朝牛乳を飲むことにしているはいចាយើងលើនៅក្នុងតម្រងនេះはい飲むことにしているはい飲むមកពេលខ្ញុំញ៉ាំផកណាはい健康สุขภาพអញ្ចឹងយើងមើលអត្ថន័យរបស់តម្រងវេយាករណ៍នរទាំងអស់គ្នាដើម្បីសុខភាពខ្ញុំញ៉ាំទឹកដោះគោ រលព្រឹកហើយអញ្ចឹងកន្លែងនេះគឺជាការសម្ដែងចិត្តរបស់អ្នកនយាយហើយគឺជាទំលាប់របស់គាត់ហើយអញ្ចឹងនៅក្នុងកូតូនីស្ទេរឿងហ្នឹងវាបង្ហាញពីទំលាប់បើមិនជានិយាយទៅអត្តន័យរបស់វាគឺបកប្រែមកគឺនៅតែអត្តន័យធម្មតាក៏ប៉ុន្តែកូតូនីស្ទេរឿងហ្នឹងគឺវាបង្ហាញពីការសម្ដែងចិត្តរបស់អ្នកនយាយហ្នឹងហើយបង្ហាញពីទំលាប់នៅក្នុងហ្នឹងទៀតអញ្ចឹងដូចនៅកន្លែងនេះអញ្ចឹងគាត់សម្ដែងចិត្តថាគាត់ផឹកទឹកដោះគោរៀបរាប់ព្រឹកហើយដើម្បីសុខភាពរបស់គាត់បង្ហាញពីការសម្ដែងចិត្តហើយទំលាប់នៅក្នុងហ្នឹងទៀត はい2健康のためにお酒は飲まないことにしている健康のためにお酒は飲まないことにしているはいនៅប្រយោគទី2នេះគឺស្រដៀងគ្នាជាមួយនឹងទី1ដែរគំតែគ្រាន់តែទៅជា飲まないはいហើយខ្ញុំអរគុណដល់អ្នកនដើម្បីសុខភាពខ្ញុំមិនញ៉ាំស្រាទេはいអញ្ចឹងអានឹងគឺជាការសម្រេចចិត្តរបស់គាត់គឺជាទំលាប់របស់គាត់ដែរហើយគាត់មិនញ៉ាំស្រាទេដើម្បីសុខភាពរបស់គាត់はい អញ្ចឹងនៅក្នុងទម្រងនឹងអអ្វីដែលយើងស្រួយចំណាំទាំងអស់ស្រួយចំណាំទីគេគឺជាការសម្រេចចិត្តរបស់អ្នកវិจัยហើយឥឡូវយើងមើលទម្រងវេយាករណ៍មួយទៀតណានីណានីកូតូនីណាតេអ៊ីរុហើយកូតូនីណាតេអ៊ីរុយើងមើលអន្តរនៃរបស់វាទាំងអស់គ្នាតើវាខុសគ្នាជាមួយនឹងកូតូនីស្តេអ៊ីរុបែបណាហើយនៅខាងមុខនេះខ្ញុំមិនអត់បានដាក់ហ្វ្រីកណាឥឡូវយើងមើលទាំងអស់គ្នាអន្តរនៃរបស់វាហានាស្ទេណូ ishi ni kankei nak kimaru hai hanashite kư samnao te lœ nea nyei ishi chantya hai eñcheng nea knong tomrong ko to ni na te iru nung kư che tomrong waiyako muoy ne ke prae dae ot pekpoan chmuoy ne chantya robos nea nyei te mun men che ka samraichat rư ko che gol bomnong robos nea nyei te Hay. Hay hai pì, kong, te. Co, hai vie banhaing ampi shiu kang thi sokư hai nung yo te eñcheng nea knong tomrong waiyako nung kư vie banhaing ampi tomlob thi sokư chbab យុតិគម្រងហើយអញ្ចឹងអានឹងគឺជាការសម្ដែងចិត្តរបស់អ្នកតន្ត្រីអ្នកផ្សេងឬក៏ជាច្បាប់មួយដែលគេបានកំណត់ទុកហើយឬមួយក៏ជាគម្រងមួយអញ្ចឹងគឺអត់ពាក់ព័ន្ធជាមួយនឹងឆានតៈរបស់អ្នកនិយាយទេយើងមើលសិទ្ធិសព្ទគឺរបស់វាហើយរបៀបប្រើរបស់វាគឺដូចគ្នាជាមួយនឹងតម្រងកូតូនីណាតេអ៊ីរឹតដែរគឺយើងយកដូស៊ីបូកជាមួយនឹងវើបពិសេសអូខេマイខេបូកជាមួយនឹងកូតូនីណាតេអ៊ីរឹត អញ្ចឹងបើសិនជាយើងធ្វើការប្រៀបធៀបរវាងកូតូនីស្ទេអ៊ីរិហើយនិងកូតូនីណាតេអ៊ីរិនឹងគឺយើងបែងចែកថាកូតូនីស្ទេអ៊ីរិគឺជាការនិយាយអំពីឆន្ទៈរបស់អ្នកនិយាយផ្ទាល់ដោយខ្លួនឯងដល់ពេលកូតូនីណាតេអ៊ីរិនឹងគឺវាអត់ពាក់ព័ន្ធជាមួយនឹងឆន្ទៈឬក៏គោលបំណងរបស់អ្នកនិយាយទេវាគឺជាទំលាប់ជាច្បាប់ហើយនឹងជាគំរងដែលត្រូវបានគេកំណត់មកបែបហ្នឹងហើយស្រាប់ហើយឥឡូវយើងមើលឧទាហរណ៍ដល់គ្នាអីចឹងបង 明日はアルバイトの面接に行くことになっている。明日はアルバイトの面接に行くことになっている。はい。យើងមើលនៅខាងក្រោយយិកុកូតੋនិណាត់てិរ。はい。អញ្ចឹងនៅកន្លែងនេះគឺចូលនៅក្នុងតម្រងខាងលើមួយហើយវាបង្ហាញអំពីយុទេហើយ។អញ្ចឹងយើងមើលអន្តរនៃរបស់វាថ្ងៃស្អែកខ្ញុំត្រូវទៅសំភារការងារក្រៅមកហើយ។ខាងនេះបង្ហាញពីគម្រោង។ ມັນແມ່ນជាការសម្ដែងចិត្តរបស់គាត់ឬក៏ឆានតៈទេឧទាហរណ៍ថាគាត់ដាក់ពាក្យទៅធ្វើការទៅគេហៅគាត់ទៅសម្ភារគេកំណត់មកណែអញ្ចឹងអញ្ចឹងកន្លែងហ្នឹងគឺប្រើកូតូនីណាតិអ៊ីរុចំណោលទី2ហុងកូទេវ៉ាខិសｮសេតទេវ៉ានិហុងហ្គូកានិហុងហ្គូស្កាហាណាសេណៃកូតੋនិណាតេអ៊ីរុហុងកូទេវ៉ាខិសｮសេតទេវ៉ានិហុងហ្គូស្កាហាណាសេណៃកូតੋនិណាតេអ៊ីរុហៃអញ្ចឹងយើងមើលនៅកន្លែងហ្នឹងអត្ថន័យរបស់ពាក នៅសាលាយើងតាមពិតអាភីកហុងកូនឹងបើសិនជាអឺអ្នកនយាយនឹងគឺជាគ្រូសម្ដែងទៅលើសាលាដែលគាត់ធ្វើការនឹងហើយភាកច្រើនឧទាហរណ៍ថានៅក្រមហ៊ុននៅតាមសាលានៅតាមអိုင်းគេប្រាប់ភីកហុងកូអីជាដើមនឹងហើយអញ្ចឹងនៅសាលារបស់យើងខ្ញុំនឹងគឺនៅក្នុងត្រាក់រៀតគឺអាចនិយាយបានតែภาษาជប៉ុនប៉ុណ្ណោះទេហើយអញ្ចឹងនៅក្នុងឧទាហរណ៍ទី2នេះគឺវាចូលជាមួយនឹងគីសូគឹហើយគឺជាច្បាប់ការកំណត់មួយ Hong Kong dewa Shozetsu de wa Nihongo ស្កាត់話せないことになっているはいញ្ញិនតํរងវយាកររបស់យើង២ចំណុចនេះនឹងគឺចាប់ត្រឹមនឹងឯងសូមឲ្យពួកយើងធ្វើការបែងចែករវាងកូតូនីស្ទេអ៊ីរិឬហើយនឹងកូតូនីណាតេអ៊ីរិយាងចាំថាកូតូនីស្ទេអ៊ីរិនឹងវាមកពីកូតូនីស៊ីម៉ាហើយជាការសម្រេចចិត្តគឺជាឆានតេឬក៏ជាការធ្វើរបស់អ្នកនិពន្ធដល់ពេលកូតូនីណាតេអ៊ីរិអត់ពាក់ព័ន្ធជាមួយនឹងអ្នកនិពន្ធទេវាបង្ហាញអំពីទម្លាប់ច្បាប់ហើយនឹងគម្រោងដែលត្រូវបានគេកំណត់ដោយនរណាម្នាក់ ខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាដល់វីដេអូតាំដានទស្សនាវីដេអូនេះដល់ចុងក្រោយហើយបើសិនជាមានចម្ងល់ឬក៏មានបញ្ហាអីខ្ញុំបើកទៅខុសគឺអាចធ្វើការខមមិននៅខាងក្រោមបានហើយសូមជួយ like ជួយ subscribe channel YouTube របស់ខ្ញុំផងបានដល់អស់គ្នាចាំថានៅក្នុង Kego គឺមានប្លែងចែកជា2នៅក្នុងនឹងទៀតដែលទី1គេហៅថាសុន Kego ទី2 Keng Yogo បើសិនជាយើងហៅទម្រង់កាត់បើវាសុន Kego អាចរាប់តែពីទម្រង់លើទៀត សួស្តីបងប្អូនថ្ងៃនេះជួបជាមួយខ្ញុំម្ដងទៀតហើយជាមួយនឹងវីដេអូថ្មីហើយថ្ងៃនេះខ្ញុំក៏លើកយកមេរៀនថ្មីដែលខ្ញុំបានធ្លាប់បង្រៀនពីមុនដែរអញ្ចឹងមេរៀនដែលខ្ញុំលើកយកមកបង្រៀននៅក្នុងថ្ងៃនេះគឺកេកូអញ្ចឹងប្រហែលជាមានគ្នាជាងពីច្រើនអឺ scroll ជាមួយនឹងកេកូស្រាប់ហើយ ក៏ប៉ុន្តែអឺឯកសារតើមានការសំណុំពរហើយនៅមានចំនួនពីខាងកូនសោះចំនួនគាត់ចង់ឲ្យខ្ញុំធ្វើវីដេអូបង្រៀនដល់ពីការប្រើប្រាស់កេហ្គូហ្នឹងអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំនឹងធ្វើការពន្យល់អំពីការប្រើប្រាស់ហើយនៅរបៀបនៃការបំផាយទាំងនៅអត្តន័យនៃតម្រងនីមួយៗហ្នឹងអឺដើម្បីឲ្យពួកយើងច្បាស់ជាមួយនឹងការប្រើប្រាស់តម្រងនឹងដល់អ្នកគាបិស័យតើនៅក្នុងភាសាជប៉ុនតើតោងជាមួយនឹងកេហ្គូហ្នឹងវាមានបែងចែក ໃຫຍ່ໃຫຍ່ច្រើនស្មុកស្មိုင်းសំបីតជនជាតិជប៉ុនហ្នឹងក៏មានការច្រឡំដែរនៅក្នុងការប្រើកេហ្គូហ្នឹងអញ្ចឹងខ្ញុំសង្ឃឹមថាវីដេអូថ្ងៃនេះបន្ទាប់ពីយើងរៀនជាមួយគ្នាហើយអាចជួយឲ្យពួកយើងយល់ពីការប្រើប្រាស់កេហ្គូទាំងអស់គ្នាហိုင်းដល់ឥឡូវយើងចូលចំណុចបន្តដល់អ្នកគ្នាតែម្ដងទៅ ជាដងឡើយមុនពេលយើងចូលដល់មេរៀនខ្ញុំសូមធ្វើការពន្យល់តក្កតងជាមួយនឹង Kego សិនហើយអញ្ចឹងពាក្យថា Kego មួយម៉ាត់គឺសំដៅទៅលើភាសានៅក្នុងការគោរពឬក៏បន្ទាបខ្លួនអញ្ចឹងខ្ញុំបកប្រែថាជាភាសាគួសហ្មងវាបង្ហាញពីភាពគួសហ្មងអញ្ចឹងអញ្ចឹងដងឡើយគឺយើងត្រូវដឹងថានៅក្នុងទម្រង Kego ហើយគឺមានបែងចែកទម្រងពីរផ្សេងនៅក្នុងនឹងទៀតអញ្ចឹងមានន័យថាដងឡើយគឺមានទម្រង Kego ផ្នែកធំមួយនៅក្នុងទម្រងនឹងហើយបន្ទាប់មកទៀតបែងចែកជាពីរនៅ mong nang ឥឡូវយើងមើលចំពោះតម្រងទាំងពីរនៅក្នុងភាសាគូសសម្បកភាសាជប៉ុនដល់គ្នាមកទី1គេហៅថា son kego ហ៎ son kego ឥឡូវយើងមើលតើ son kego គឺជាអីគេដែរខ្ញុំសរសេរជាភាសាខ្មែរនៅខាងក្រោមអី son kego គឺជាតម្រងប្រាដើម្បីបង្ហាញពីភាពគូសសម្បកដែលអ្នកដតៃជាអ្នកធ្វើសកម្មភាពអញ្ចឹង lain នឹងគឺចាំមានន័យថា យើងបង្រាញ់ពីភាពគួរសោមទៅកាន់អ្នកដតីអញ្ចឹងហើយសកម្មភាពដែលយើងលើកយកមកនិយាយបង្រាញ់នៅក្នុងសនខេកហ្គហ្នឹងគឺអ្នកដតីជាអ្នកធ្វើឧទាហរណ៍ញ៉ាំបាយគឺអ្នកដតីអ្នកដែលយើងចង់បង្រាញ់ពីភាពគួរសោមទៅកាន់គាត់ហ្នឹងគាត់ជាអ្នកញ៉ាំ យើងមិនមែនជាអ្នកញ៉ាំញ៉ាំទេគ្រាន់តែយើងប្រើភាសាសុនកេហ្គូដើម្បីបង្ហាញពីភាពគួសសមជាមួយគាត់ដូចនៅក្នុងភាសាខ្មែរយើងអញ្ចឹងយើងមានពាក្យហូបមានពាក្យពិសាអីអញ្ចឹងឧទាហរណ៍បើសិនយើងនិយាយខ្លួនឯងពាក្យពិសាអីវាស្តាប់ទៅវាអាចឆ្កួតអញ្ចឹងពាក្យពិសាគឺយើងប្រើដើម្បីបង្ហាញពីភាពគួសសមទៅកាន់អ្នកដុតទីហើយអ្នកគេជាអ្នកពិសាដែរគឺអ្នកដុតទីមិនមែនខ្លួនយើងទេអញ្ចឹងនៅក្នុងហ្នឹងគឺដូចគ្នាជាមួយនឹងតម្រងសុនកេហ្គូអញ្ចឹងទេ automatic នៅក្នុងតម្រងខេងយូកូហ្នឹងអញ្ចឹងនៅក្នុងតម្រងខេងយូកូយើងមើលទៅអស់គ្នាមកវាផ្ទុយគ្នាជាមួយនឹង 0k ក្នុងនៅកន្លែងអ្នកធ្វើសកម្មភាពក៏ប៉ុន្តែនៅក្នុងតម្រងនេះគឺជាតម្រងប្រើដើម្បីបន្តៀបខ្លួនទៅកាន់ណ៎ម្នាក់ហើយសកម្មភាពហ្នឹងគឺអ្នកនិយាយជាអ្នកធ្វើឧទាហរណ៍មិញខ្ញុំឧទាហរណ៍អញ្ចឹងហើយពេលដែលយើងញ៉ាំបាយអីអញ្ចឹងមក យើងជិះអ្នកញ៉ាំក៏ប៉ុន្តែយើងប្រើពាក្យគូសសម្ជាមួយនឹងខ្លួនឯងហើយដូចនៅក្នុងភាសាខ្មែរយើងអញ្ចឹងយើងវារៀបលក្ខណៈខុសគ្នាមួយភាសាខ្មែរទីដូចពាក្យហូបមួយអញ្ចឹងហើយពេលដែលយើងនិយាយមួយអ្នកសាសនាយើងអាចប្រើពាក្យ C ពាក្យអីអញ្ចឹងមកតែនៅពេលដែលយើងចង់បង្ហាញពីភាពគូសសម្ទៅបីជាសកម្មភាពហ្នឹងខ្លួនយើងជិះអ្នកធ្វើក៏បានក៏យើងនិយាយពាក្យហូបដែរអញ្ចឹងមានន័យថានៅពេលដែលយើងចង់ប្រើភាសាគូសសម្លក្ខណៈបន្តីខ្លួនទៅកាន់នរណាម្នាក់ ហើយសកម្មភាពនឹងគឺខ្លួនយើងជាអ្នកធ្វើគេប្រាងជាមួយនឹងខេងយូហ្គអ្ហេអញ្ចឹងដំបូងឡើយគឺចង់ឲ្យពួកយើងកដោបជាមួយនឹងចំណុចនឹងឲ្យបានដល់អ្នកគ្នាចាំថានៅក្នុងខេហ្គូគឺមានបែងចែកជា2នៅក្នុងនឹងទៀតដែលទី1គេហៅថាសុនខេហ្គូ ពី២ខេងយូគូបើសិនជាយើងហៅពីទម្រងកាត់បបាសុនខេគូអាចរាប់ថាជាទម្រងលើគេបន្ទាប់មកទៀតខេងយូគូគឺជាទម្រងដាក់ខ្លួនអញ្ចឹងអាចចំណាំបែបហ្នឹងមកហើយនៅទៅខាងមុខទៅខ្ញុំនឹងធ្វើការពន្យល់លម្អិតទៀតពាក់ព័ន្ធជាមួយនឹងទម្រងនេះមួយៗហ្នឹងហើយអញ្ចឹងដបងឡើយសូមឲ្យចំណាំនៅកន្លែងនេះទៅអស់គ្នាហើយឥឡូវយើងចូលមកកន្លែងសុនខេគូហើយជាដបងឡើយខ្ញុំនឹងធ្វើការពន្យល់អំពីអត្តន័យហើយនឹងការប្រើប្រាស់របៀបបំផាយ សេចក្ដីនៅក្នុងសនខេកូហើយអញ្ចឹងនៅកន្លែងនេះគឺដូចគ្នាជាមួយនឹងខាងមុខអ៊ីចឹងហើយសនខេកូគឺជាតម្រងប្រាដើម្បីបង្ហាញពីភាពគួសមដែលអ្នកដតីជាអ្នកធ្វើសកម្មភាពអញ្ចឹងមានតែសកម្មភាពហ្នឹងគឺមិនមែនខ្លួនយើងជាអ្នកធ្វើទេអ្នកដតីគឺជាអ្នកធ្វើសកម្មភាពហ្នឹងក៏ប៉ុន្តែយើងជាអ្នកបង្ហាញពីភាពគួសមនិយាយទៅកាន់សកម្មភាពដែលគាត់ធ្វើហ្នឹងអញ្ចឹងនៅក្នុងសនខេកូ ការប្រើប្រាស់ពាក្យគឺមាន3ករណីនៅក្នុងការបែងចែកការប្រើប្រាស់គ្រិយសិងហើយឥឡូវតង្វងឡើយគឺសូមឲ្យពុកយើងមើលចំណុចទី1ទាំងអស់គ្នាមកអញ្ចឹងនៅក្នុងចំណុចទី1 0k go no tokubetsu na katachi ហើយ 0k go no tokubetsu na katachi ម្យ៉ាងនៅកន្លែងហ្នឹងគឺ eto គេបង្ហាញអំពីហើយទម្រង់ពិសេសណោះហើយ ពិសេសណាកថាគឺជាតម្រងពិសេសរបស់ភាសាសុនខេកក្នុងភាសាលើកគេហ្នឹងអញ្ចឹងមានន័យថាកេយាសัพท์នៅក្នុងនេះទាំងអស់ហ្នឹងគឺជាកេយាសัพท์ដែលគេកំណត់មកពីដើមគឺមានរបៀបញៃរបស់គេមកកំណត់មកអញ្ចឹងស្រាប់អញ្ចឹងយើងត្រូវធ្វើការចំណាំតកតងជាមួយនឹងពាក្យមួយមួយហ្នឹងហើយ អញ្ចឹងនៅខាងលើនេះគឺខ្ញុំដាក់អណូកតាកៈអញ្ចឹងមានន័យថាអណូកតៈនឹងគឺសំដៅទៅលើអ្នកដតីមានន័យហសកម្មភាពនឹងគឺជាម្នាក់នឹងគឺជាអ្នកធ្វើមិនមែនខ្លួនយើងជាអ្នកធ្វើទេអញ្ចឹងនៅក្នុងហ្នឹងគឺខ្ញុំមានលឺកយកពីៈធម្មតាមួយហើយនឹងតម្រុងគួសសម្តម្រុងលើកគេដែលសកម្មភាពនឹងគឺជាអ្នកដតីជាអ្នកធ្វើតបង ላይ សូមឲ្យពួកយើងមើលចាប់ពីជួរទី១មកហើយមានពីៈ Ikimas hai. ចឹង ikimas យើងនិយាយភាសាធម្មតាដល់ពេលម្នាក់នោះជិះអ្នកទៅអ្នកដទៃនរណាម្នាក់ជិះអ្នកទៅគឺយើងប្រាប់ពាក្យ irashaimasu hai. Irashaimasu នៅកន្លែងនោះនរណាម្នាក់ជិះអ្នកទៅហើយ។ពាក្យទី2 kimasu ទៅ irashaimasu ដែរ។កន្លែងនោះក៏គេអ្នកមកដែរហើយ anokata ga kimasae. Ikimas មានឬក៏នៅ irashaimasu hai. Anokata ga irashaimasu. ចឹងគឺដូចគ្នាទាំងអស់គ្រប់គេយល់។បន្តមកទៀត shimasu hai. Shimasu nasaimasu. tabe mas meshi agari mas nomimas meshi agari mas a yeng meu set te piak prae doek ni chou da piak bat toat tiet mien piak i mas hai tae chi oshai masai na kai leng ning ko neak do tey che neak nigei dai na pei otihor yeng leuk somdai robos na na mneak mon yei hai mneak ning keuat ban nigei tha rorko kru ban nigei tha aeng chang kai leng ning keu yeng bdaou piak i mas tae chi oshai masat pi ti pi mi mas tae chi gorani narimas gorani narimasu hai auto automatic nemasu nema kute chi oyasumi ni narimasu oyasumi ni narimasu hai potato shiteimasu shiteimasu techi gozonji desu hai gozonji desu klaing nih kyu angnai tha school ang klaing nih kyu nea datay no na me nea chi nea school men khluon jeung te hai klaing nih kyu chi piak tu te da jeung trou chnam mo ve aich mean psei pi nang bantaiam thiet ta nyom leuk yo mo ponang som chnam tha piak អឺនឹងវាបំលែងមកគឺកែហៅតុគូបេស៊ូណាកាថាជីអញ្ចឹងយើងត្រូវចំណាំថាពាក្យហ្នឹងគឺវាប្រែប្រួលទៅជាបែបហ្នឹងបន្ទាប់មកទៀតនៅឡែកនេះគឺវាចូលជាមួយនឹងតម្រងណា verb te imasu បង្ហាងពីសកម្មភាពដែលកំពុងតែកាត់ឡើងឬក៏នរណាម្នាក់កំពុងតែធ្វើអីមួយហ្នឹងគឺយើងបដូរពី te imasu ទៅជា te irashimasu te irashimasu បន្ទាប់មកទៀត clear ចុងក្រោយគឺជាតម្រងបញ្ជាណា verb តេគុដាឆៃហើយកន្លែងនេះគឺនៅពេលយើងប្រើប្រើជົດបញ្ជានៅនាមម្នាក់ឲ្យធ្វើសកម្មភាពអីមួយកាលពីមុនយើងប្រើតម្រងធម្មតាយើងប្រើជាមួយនឹង verb តេគុដាឆៃហើយដល់ពេលនៅក្នុងតម្រង son ke go ហើយយើងចង់ប្រាប់ឲ្យនៅនាមម្នាក់ធ្វើអីមួយដើម្បីបង្ហាញពីភាពកុសមគឺយើងត្រូវថែមអុឲ្យហើយលុបម៉ាស់ចោលថែមគុដាឆៃយើងអាចមានតម្រងតេទៀតទេអុ verb max គុដាឆៃហើយឧទាហរណ៍ ឯតូ hay teuk kudin asai som chou jeung teuk chi o hairi kudin asai មិនចឹងនៅកន្លែងនេះគឺវាបំលែងទៅជាបែបហ្នឹងឯងអញ្ចឹងនៅកន្លែងចំណុចទី1នេះគឺជា toku betsu na kata chi hay អញ្ចឹងគឺត្រូវការឲ្យយើងចំណាំជាមួយនៅពាក្យទាំងអស់ហ្នឹងគឺវាអត់មានរូបមູນនៅក្នុងការបំบายឲ្យផ្សេងផ្សេងទេគឺវាផ្លាស់ប្ដូរពាក្យទាំងស្រុងរបស់វាតែម្ដងអញ្ចឹងសូមធ្វើការចំណាំទៅឲ្យគ្នាតកតទៀត ចូលដល់កន្លែងនេះចំណុចបន្តទៀតគឺជាចំណុចដែលចង់បញ្ជាក់ជាមួយពួកយើងវាតទៅពីកន្លែងទី1ទៀតអញ្ចឹងនៅក្នុង Tokugawa Shinokatachi <laughs> ណាចំពោះគេយ៉ាងស័ព្ទមួយចំនួនជាទូទៅយើងមើលមកតទៅមួយការបំ ải ទៅជាតម្រងជី ෂ ូខេណាហើយដោយពី Irai Mas បើមិនដែលយើងរៀនតាមតម្រងធម្មតានៅពេលដែលមានអក្សរ इ ជាប់ជាមួយនឹង Mas គឺយើងបដូរពីអ៊ីទៅជាអឹអញ្ចឹងបើស្អាងយើងបំបាយតាមលក្ខខណ្ឌធម្មតាអាចទៅជាអ៊ីរ៉ាសហើយក៏ប៉ុន្តែនៅកន្លែងនេះគឺវាចូលករណីពិសេសគឺទៅជាអ៊ីរ៉ាសណាឯងទៅបីជវាមានអ៊ីនៅខាងចុងក៏ដោយយើងលុបអ៊ីចោលបដូរទៅជារឹហ្នឹងអញ្ចឹងអ៊ីរ៉ាសម៉ោះតម្រងជិះអូខេរបស់វាគឺទៅជាអ៊ីរ៉ាសរឹហ្នឹងបន្ទាប់មកទៀតមានពាក្យណាសៃម៉ាស់មួយទៀតហ្នឹងអញ្ចឹងណាសៃម៉ាស់ក៏វាមានអ៊ីនៅខាងចុងដែរ ពេលយើងបំបាយទៅជាជីសូខេគឺទៅជាណាសាឬអត់ទៅជាណាសាទៅអញ្ចឹងនៅកន្លែងហ្នឹងគឺដូចខាងលើដែរបន្ទាប់មកទៀតពាក្យទី3អូស្យាម៉ាសទៅជាអូស្យារហើយអញ្ចឹងថ្ងៃហ្នឹងគឺសូមចំណាំទៅពួកកាយអាសា3ហ្នឹងមកពេលដែលយើងធ្វើការបំបាយទៅជាតម្រងជីសូខេវា copy តម្រងលក្ខខណ្ឌធម្មតាដែលយើងធ្លាប់រៀនពីមុនមកហើយបន្ទាប់មកទៀតចូលដល់ឡើងផ្កាយទី2គេថាទុកគឺបេឈ្មោះណាកាតាជីកាអរដូស៊ីវ៉ា お verb になりますの形を使わない。はい。មិនចឹងនៅកន្លែងហ្នឹងគឺគេចង់និយាយថាចំពោះកិរិយាសព្ទណាដែលវាមានទម្រង់ពិសេសរបស់វាហើយឧទាហរណ៍ដោយពាក្យ ikimasu ហើយអេតូវាទៅជាទម្រង់ irashaimasu ហើយទម្រង់ពិសេសរបស់វាអញ្ចឹងនៅកន្លែងហ្នឹងគឺគេអាចបំបីទៅជាお verb になりますទេហើយអញ្ចឹងនៅក្នុងទម្រង់ verb អោ verb នេះ narimas នោះគឺតម្រងមួយដែរស្ថិតនៅក្នុង son kego នៅចំណុចបន្ទាប់អញ្ចឹងមានន័យថាគេយល់សាប់ដែលមានតម្រងពិសេសបស់វាហើយគេប្រើតើតម្រងពិសេសទេអត់ចាំបាច់ប umbai ទៅជាតម្រងអីផ្សេងផ្សេងទៀតទេអញ្ចឹង lain ហ្នឹងសូមឲ្យយើងធ្វើការចំណាំបន្តស្វាអញ្ចឹងនៅក្នុងចំណុចទី1តកតងជាមួយនឹង son kego គឺ toku betsuna kata chi បស់ son kego គឺមានប៉ុណ្ណឹងសូមធ្វើការចំណាំបន្តស្វាធម្មតានឹងទៅដល់ សំណួរបន្តទៀតខ្ញុំចង់ឲ្យពួកយើងធ្វើ range sumundai ជាមួយគ្នាទាំងអស់គ្នាអញ្ចឹង range sumundai នៅកន្លែងនេះគឺខ្ញុំយកលើកយកអឺលំហាត់ដែលតកតូនជាមួយនៅវ័យដែលយើងតើរៀនមុនហ្នឹងឥឡូវសូមឲ្យពួកយើងមើលទៅអ្នកគ្នាចាប់ពីលេខ1មកហើយ Sa jo ashita wa nanji ni kaisha ni nani nani ka ហើយអញ្ចឹងលេខ1ហ្នឹងគេឲ្យពាក្យ kuru ហើយអញ្ចឹងយើងមើលនៅកន្លែងហ្នឹងតើ kuru ណាគេដាក់មកដែរគឺពធាននៅក្នុងប្រយោគហ្នឹងគឺ 社長はい社長គឺជាអ្នកຫມមអញ្ចឹងយើងត្រូវប្រើជាមួយនឹងតម្រង Son Keigo អញ្ចឹងមិញពាក្យ Kimasu នៅក្នុង Son Keigo របស់វាទុកគឺ Betsu Nakatachi គឺ Irashaimasu ណែはいមិនចឹងនៅពេលរៀនចង់ប្រើទៅជាតម្រងគោចសំ社長明日は何時に会社にいらっしゃいますか社長明日は何時に会社にいらっしゃいますかមិនចឹង lain នឹងតម្រងដើមរបស់វា Kimasuka គឺបដូរមកជា Irashaimasuka mathematics មើលលំហាត់ទី2 ima sacho wa heya ni nani nani ga iru យើងមើលអ៊ីរឺហ្មងកន្លែងនេះគឺសច្ចជោទៀតហើយគឺជាសកម្មភាពរបស់លោកប្រធានអញ្ចឹងកន្លែងនេះគឺយើងមើលទៅអត់មានសកម្មភាពរបស់អ្នកនិយាយទេអញ្ចឹងនៅកន្លែងនេះគឺយើងត្រូវប្រើ son kego ដើម្បីបង្ហាញពីការគូសសម្លើកត់ហើយអញ្ចឹងកន្លែងនេះអ៊ីរឺហើយអ៊ីますនៅអញ្ចឹងកន្លែងនេះតម្រងរបស់វាគឺទៅជា irashaimasu មក 社長は部屋にいらっしゃいませ。今社長は部屋にいらっしゃいませ。てたべきだ。ឥឡូវលោកប្រធាននឹងគឺគាត់នៅក្នុងបន្ទប់ហើយ。にいますទៅជាにいらっしゃいませ。បន្ទាប់មកទៀតយើងចូលដល់លេខ3ខ្ញុំច្រឡំចុចចំឡាយឲ្យអីអញ្ចឹងមើលបងប្អូនតែម្ដងទៅហើយ部長今日はお昼ご飯をどこで召し上がりますか?部長今日はお昼ご飯 おどこで召し上がりますかはいんចឹងថ្ងៃនេះគឺមកពិភពថាបេម៉ាស់ណាហើយអញ្ចឹងថាបេម៉ាស់គឺយើងត្រូវបំបីទៅជាメシアガリマサイយើងប្រើជាមួយនឹងប៊ូចੋអញ្ចឹងថ្ងៃនេះគឺយើងសួរទៅកាន់ប៊ូចੋសកម្មភាពគឺប៊ូចੋយើងចង់សួរថាប៊ូចੋទញាំអាហារថ្ងៃត្រង់នៅកន្លែងណាអញ្ចឹងប្រើជាមួយនឹងពាក្យメシアガリマサイតតទៀតចូលដល់លេខ4

5លំហតិប្រអលេខ5សាជੋកូណូឆាស៊ីនណានីណានីកាはいសាជੋកូណូឆាស៊ីនណានីណានីកាはいនិយាយទៅប្រយោគសំណួរទៅឲ្យពាក្យមីតាはいអញ្ចឹងបែរហ្នឹងគឺយើងគិតមើលតាតុកូវេឈូណាកាតាជីរបស់ពាក្យមីម៉ាឯគេដែរមិញហើយគឺហ្គោរានីណារីម៉ាសៃដោយសារវិជាតម្រងតាខេអញ្ចឹងយើងត្រូវបំបីទៅជាហ្គោរានីណារីម៉ាសតាកាはいសាជੋកូណូឆាស៊ីនហ្គោរានីណារីម៉ាសតាកា លោកប្រធានតើបានមើលរូបថតនេះហើយឬនៅអញ្ចឹង lain នឹងគឺយើងបដូរពី mimashitaka ទៅជា gorani narimashita はいអញ្ចឹងយើងមើលនៅក្នុងប្រយោគលំហាត់ពីលេខ1ដល់លេខ5នេះដល់អ្នកគ្នាមកចាំថានៅក្នុងទម្រង sonkeigo ជាទូទៅសកម្មភាពទាំងអស់ហ្នឹងយើងមើលសោះតែជាអ្នកនតីហើយនៅក្នុងដំណងហ្នឹងជាទូទៅយើងប្រើជាមួយនឹងអ្នកដែលមានឋានៈពូជជាងយើងអាយុច្រើនជាងយើងហើយនឹងអ្នកដែលមិនសូវស្និទ្ធស្នាលជាមួយយើងតកតុងមកការប្រើសនខេកូហ្នឹងហើយបើមិនជាយើងប្រើសនខេកូខេកូហ្នឹងហើយជាមួយនឹងអ្នកដែលស្និទ្ធស្នាលជាមួយយើងឬក៏អ្នកខ្លះក៏អសូវប្រកាន់ទេប្រើទៅវាអាចបដូរពីគួសមទៅជាមានអារម្មណ៍ឆាច់គងដូចនៅក្នុងភាសាខ្មែរយើងយ៉ាងចឹងដែរ អញ្ចឹងតាក់ទងជាមួយនឹងការប្រើប្រាស់យើងអាចធ្វើការបែងចែកអាស្រ័យទៅលើដំណាក់ដំណងរវាងយើងហើយនឹងអ្នកដែលយើងនិយាយជាមួយនឹងដែរហើយនៅកន្លែងនេះសូមចំណាំមកតាក់ទងមួយទុកគឺបេស៊ុនអាកតាជីគឺយើងប្រើទៅជាបែបហ្នឹងហើយបើស្អីយើងអត់ចេះនិយាយតម្រងហ្នឹងទេខ្លាចច្រឡំខុសប្រើជាមួយនឹងតម្រងដើមធម្មតាមកក៏ស្ដាប់បានដូចគ្នាដែរអញ្ចឹងសម្រាប់លំហាត់អនុវត្តនៅក្នុងចំណុចទី1របស់សុនកេកូគឺចាប់ត្រឹមហ្នឹងហើយ ហើយយើងចូលដល់ចំណុចទីរបស់សុនខេហ្គូហើយអញ្ចឹងនៅក្នុងសុនខេហ្គូគឺមានមេនតុកូបេតស៊ូណាកាណាជីឥឡូវយើងចូលដល់ទី2កាតាជីណូស្គីកាតាហើយអញ្ចឹងមានន័យថាយើងអាចយកគេយ៉ាងសัพท์ហ្នឹងយកមកបំផៃទៅជាទម្រងកូសាមបងហើយអញ្ចឹងយើងមើលរបៀបបំផៃមកមិញមានកន្លែងណូតគេប្រាប់ថាគេយ៉ាងសัพท์ដែរ មានកិរិយាសព្ទពិសេសឲ្យគឺអាចបំបីទៅជាតម្រងនិណារី마ស្បាទេអញ្ចឹងយើងមើលនៅក្នុងតម្រងសុនខេកូទី2គឺយើងអាចយកកិរិយាសព្ទ마ស្ខេយើងយកទៅលុប마ស្ចាល់ time off ឲ្យបូកជាមួយនឹងនិណារី마សៃអោវនិណារី마សៃទីទៅទៅនៅក្នុងតម្រងនឹងប្រើជាមួយនឹងកិរិយាសព្ទក្រុមទី1ហើយនិងក្រុមទី2ច្រើននៅពេលដែលយើងប្រើជាមួយនឹងអោ សម្រាប់ក្រុមទី3នៅក្នុងសុនក្កោបើសិនជាយើងចង់ប្រើគេប្រើជាមួយនឹងក្កោតែនៅក្នុងសុនក្កោយកគេយាសសម្រាប់ក្រុមទី3មកបែបទម្រងនឹងគឺអត់សូវប្រើទេឥឡូវយើងមើលឧទាហរណ៍ទាំងអស់គ្នាមកតាគីម៉ាសាសេនៅពេលដែលយើងចង់បំលែងទៅជាទម្រងគូសំអូខាគីនិ Narimasai. ឥឡូវយើងលុបますចោល time o បូកជាមួយនឹងនេះ Narimasai ។ឯកឡែងគឺអត្ថន័យនៅតែសរសេរដដែលតែអ្នកដុតីជាអ្នកសរសេរអ្នកដែលយើងចង់និយាយដូចជាលោកគ្រូអ្នកគ្រូឬកសាចចូលហ្នឹងឯង Okage ni នេះ Narimasai ។បន្ទាប់មកទៀតចំណុចទី2 Kaerimasai ត្រឡប់ទៅត្រឡប់មកយើងលុបますចោល O Kaeri ni Narimasai ។ Okaei ni Narimasai ត្រឡប់ទៅដូចគ្នាដែរ។ ទី3 Sky Masai អូស្កៃនេះណារីម៉ាស់អូស្កៃនេះណារីម៉ាស់អញ្ចឹងនៅកន្លែងតម្រងហ្នឹងគឺវាមានរបៀបប umbai មកវាយើងចាំពីរបៀបប umbai មកគឺយើងអាចបង្កើតកេយាស័ព្ទទៅជាតម្រងគួសសម្បានណាវាអត់ដូចជាមួយនឹងតុកូវេស៊ូណាកាតាជីគឺលក្ខខណ្ឌយើងត្រូវតែចាំពាក្យហ្នឹងទេអញ្ចឹងនៅក្នុងតម្រងនេះគឺវាមានរបៀបប umbai របស់វាអញ្ចឹងវាងាយស្រួលសូមធ្វើការចំណានអញ្ចឹងកន្លែងនេះជាចំណាត់ទី2របស់សុនខេកូ ត <saodice ោ -2> -2> ះឥឡូវយើងមើល range ជាមួយ monnai ទាំងគ្នាមកហើយនៅក្នុងនេះគឺនៅតែជាសកម្មភាពរបស់អ្នកដតៃតាដែលហើយយើងប្រើជាមួយនឹង 0k ហ្នឹងហើយឥឡូវយើងមើលចាប់ពីទី1 Smith sensei wa itsumo nihongo de hanasu はい Smith sensei wa itsumo nihongo de hanasu យ៉ាងណីនឹងគឺជា Smith sensei គាត់ជាអ្នកនិយាយអញ្ចឹងយើងបំបីទៅតាមទម្រងមិញមក hanasu គឺទៅជា ohanashi ni narimasai ohanashi ni narimasai スミス先生はいつも日本語でお話しになります。ネクロスミス、ルコロクスミス、ね、ネクロは大体に言えいじい、ビサンジャポン。はい。じゃん。話すときお話しになります。とんたんあくねまたまたちょっとありっぷい。<laughs> <laughs> 経理会長は明日アメリカへ帰る。はい。 Keri kaijo wa ashita Amerika e kaeru hai. អ៊ីចឹងនៅកន្លែងហ្នឹងគឺ Keri kaijo kaijo ហ្នឹងគឺលោកប្រធាន hai. អ៊ីចឹងនៅកន្លែងហ្នឹងយើងមើលតែយើងប្រើជាមួយនឹងប្រធានខែឬទៅជាអីគេដែរគឺយើងលុប master time o ni narimas គឺទៅជា okaeri ni narimas hai. Keri kaijo wa ashita Amerika e okaeri ni narimas hai. លោកប្រធាន Keri ហ្នឹងថ្ងៃស្អែកគាត់នឹងត្រូវត្រឡប់ទៅប្រទេសអាមេរិកវិញ hai. お帰りにな,になります。た、は、て、い、ちょうだれっばい。田中先生は東京で生まれた。田中先生は東京で生まれました。はい。こっかの東京。じゃんがいのぶさたえ、田中先生。金ちゃんプラペサークルさんちゅむ先生。よぴ、生まれました。くたちぃ。お生まれになりました、はい。お生まれになりました。田中先生は東京でお生まれになりました。 Tanaka sensei គឺគាត់បានកើតនៅទីក្រុង Tokyo ហើយចឹងឡើយនេះគឺ Tanaka sensei គាត់ជាអ្នកកើតនៅកន្លែងហ្នឹងយើងប្រើជាមួយនឹង Omarimi ni narimashita はいតទៅចុះលេខ4 ABC Channel 社長は2時に何何すくはいយើងមើលប្រើជាមួយនឹងពាក្យស្គើ ABC Channel 社長ហើយប្រធានក្រុមហ៊ុន ABC ហ្នឹងគឺគាត់នឹងមកដល់នៅម៉ោង2 អ៊ីចឹង lain នឹងគឺអ្នកគេអ្នកមកដល់ដែរគឺ ABC សាណូសាជោហើយអ៊ីចឹង lain នឹងយើងយកពាក្យស៊ឺគឺបំបាយទៅជាអូស៊ូគីនេះណារីម៉ាសៃអូស៊ូគីណារីម៉ាស់ ABC សាណូសាជោគឺនិជីនិអូស៊ូគីណារីម៉ៃក៏នឹងមកដល់នៅម៉ង2យើងមើលរបៀបបំបាយវាគឺដូចគ្នាទាំងអស់អញ្ចឹងអាចនិយាយស្រួលនៅក្នុងការប្រើប្រាស់តិចហ្នឹងចូលដល់លេខ5សាជោកោនគុំព្យូទ័រអូណានានិកា はい社長このコンピューターを何々ライミគឺមកពាកស្ក uh, ាវយើងអាចតម្រុងតាមមកវាこのコンピューターを使いますかはい社長このコンピューターを使いますかអញ្ចឹង lain នឹងយើងយកពាកស្កាវបំបីទៅជាតម្រងគូសមមកជាអូស្កៃになりますか社長このコンピューターをお使いになりますかはい社長តើប្រើកុំព្យូទ័រនេះអត់はいអញ្ចឹងសម្រាប់លំហាត់ទាំង brand នៅក្នុងតម្រង o verb ni narimas នឹងគឺចប់ត្រឹមនឹងហើយហើយមិញយើងបកទៅលើវិញបន្តិចតើតកតងជាមួយនឹងតម្រងទុកគឺ betsunagata chi នឹងសម្រាប់កេយាសាប់ដែលវាមានតម្រងដើមរបស់វាហើយស្រាប់គឺគេអត់យកមកប្រើជាមួយនឹងតម្រងនេះទេគឺប្រើសម្រាប់តែកេយាសាប់ដែលយើងអាចបបែកបានអត់មានតម្រងពិសេសរបស់វាទេទឹកយើងយកមកប្រើជាមួយនឹង o verb ni narimasai អញ្ចឹងអាខ្លိုင်នេះគឺជាលំហាត់អនុវត្តយើង eto សូមមើលទាំងអស់គ្នាមកបន្តទៀតអេតូចំណុចទី3តកតងជាមួយនឹងទម្រង son kego ហើយអញ្ចឹងនៅក្នុង son kego មិញមាន toku besu nakata chi អូ verb នេះ narimas ហើយនឹងចំណុចទី3យើងមើលមួយទៀតមក verb raremas ហើយអញ្ចឹងនៅកន្លែងនេះគឺខ្ញុំដាក់វងកោចជីទូទៅមានន័យថាដាក់ក៏បានអត់ក៏បានតែចំពោះពាក្យរៈនៅក្នុងហ្នឹងនៅក្នុងភាសាយ៉ៃឥឡូវយើងមើលនៅក្នុងទម្រងនេះមកគឺវាមានលក្ខណៈពិសេស គឺដូចគ្នាជាមួយនឹងតម្រងគឺគេមីខេដែលយើងធ្លាប់រៀនតាំងពីមុនហើយតម្រងគឺគេមីខេបង្ហាញពីការរងអំពើហើយអញ្ចឹងនៅកន្លែងនេះគឺយើងបែងចែកចំពោះគេអាសាប់ទាំង3ក្រុមដែរកន្លែងនេះនៅពេលដែលយើងយកគេអាសាប់ទាំង3ក្រុមមកបំបីជាមួយនឹងតម្រង verb raremas ឬក៏ទៅជាគឺគេមីខេហ្នឹងគឺយើងត្រូវបំបីតាមក្រុមមួយមួយឥឡូវសូមឲ្យពូយើងមើលចាប់ពីគេអាសាប់ក្រុមទី1ទាំងអស់គ្នាមក ចុពកែយាសាប់ក្រុមទី1ដំបូងណាគឺយើងយកវាបំបាយទៅជា verb nai ke មកហើយបន្តមកទៀតបូកជាមួយនឹង re re ហើយឥឡូវឧទាហរណ៍ដូចពាក្យទី1 katimas ណាពាក្យដើមរបស់វាអញ្ចឹងយើងបំបាយទៅជា kakana ហើយហើយ kakana យើងលុប nai ចោលថែម re re ទៅជា kakare re re ហើយអញ្ចឹង kakare re re ហ្នឹងគឺជាទម្រង់កួសសម្របស់ពាក្យ katimas ហើយវាស្មើជាមួយនឹងពាក្យ eto okakini narimas អញ្ចឹងហើយដល់ពេលពាក្យបន្តទៀតហើយ sky mass យើងបបាយទៅជា skavnai លុប nai ចោលសស្កាវបូកជាមួយនឹងរេរឹរទៅជា skavarere ហើយ skavarere ជាទម្រង់កួសសម្របស់ពាក្យ sky mass ហើយអញ្ចឹងនៅកន្លែងហ្នឹងគឺយើងបបាយដូចគ្នាជាមួយនឹងគឺគេមីខេតែម្ដងហើយចំពោះគេអាសាប់ក្រុមទី1គ្រប់ពាក្យទាំងអស់ដើម្បីឲ្យងាយស្រួលបបាយទៅជា nai ke ហើយគឺយើងបូកជាមួយនឹងរេរឹរមកហើយបើស្អីយើងមានវិធីចំណាំផ្សេងទៀតឧទាហរណ៍ប្ដូរពីជូអ៊ីទៅជូអឲ្យបូកជាមួយនឹងរេរឹរ ក៏ដូចគ្នាដែរអញ្ចឹងយើងអាចប្រើវិធីចំណាំរៀងរៀនខ្លួនបានយើងអាចធ្វើការសរសេរកេយអាសាផ្សេងផ្សេងហ្នឹងរៀនបំបីដល់ខ្លួនឯងក៏តាមទៀតដោយសារខ្ញុំលើកមកតែពីរកេយអាសាហ្នឹងចំពោះកេយអាសាក្រុមទី2វិញឱ្យดูຊີ້ນີ້ឱ្យយើងមើលមកដូចគ្នាគឺយើងបំបីទៅជានាយខេឱ្យបូកជាមួយនឹងរារេរិរហ្នឹងចំពោះកេយអាសាក្រុមទី2យើងបំបីថាបំបីទៅជានាយខេលុបតែマスចោលបូកជាមួយនឹងរារេរិរក៏ដូចគ្នាដែរយើងមើលពាក្យミマスទៅជាミラレリរហ្នឹងទី3 អទី3ពាក្យបន្ទាប់ទៀត D mass តើជី D ra re r អីអញ្ចឹងចំពោះករណីហាសັບក្រុមទី2វាពេលដែលយើង umbai ទៅគឺអាចដូចគ្នាជាមួយនឹងតម្រងគេមីខេផងជាមួយនឹងតម្រងខាណូខេផងហើយវាអាចចូលទៅក្នុងអត្តន័យផ្សេងតែនៅក្នុងតម្រងនេះគឺវាបង្ហាញពីភាពគួរសមអត្តន័យរបស់វាគឺស្មើជាមួយនឹងអត្តន័យធម្មតាទេតែគ្រាន់តែវាមានបង្កប់ភាពគួរសមនៅក្នុងនឹងអត់មានពាក្យថាត្រូវបានឬក៏តម្រងលັດតិភាពនៅក្នុងនឹងទេហើយ បន្តមកទៀតយើងមើលចំពោះកេយាសាប់ក្រុមទី3មកចំពោះកេយាសាប់ក្រុមទី3ស៊ិរឹហើយគឺយើងត្រូវបដូរទៅជាសារេរឹកន្លែងនេះខ្ញុំដាក់សញ្ញាបូកតែតាមពិតគឺវាត្រូវបដូរទៅថែមទៅជាសញ្ញាប្រួញទីអញ្ចឹងស៊ិរឹទៅជាសារេរឹឧទាហរណ៍ពាក្យエトレンラクគឺស៊ិរឹទៅជាレングラクគឺសារេរឹショウカイするショウカイされるអញ្ចឹងមកហើយនៅខាងក្រោយស៊ីម៉ាហ្នឹងគឺយើងបែរទៅជាសារេរឹបាត់ណាស់បន្តមកទៀតចំពោះពាក្យ គ <coughs> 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 ្រឹះរបស់ហៃមកពីពាក្យ Kimas ហៃអញ្ចឹងយើងមើល Kimas ទៅជាអីដែរហៃ Koraremas អញ្ចឹងណៃនឹងគឺពាក្យរបស់វាគឺបដូរទៅជា Koraremas អញ្ចឹងនៅកន្លែងនេះគឺសត្វតែយើងបំលែងទម្រង់គេហាសាប់ដើមដើម្បីបង្ហាញទៅជាទម្រង់គួរសំទាំងអស់ហើយនៅក្នុងទម្រង់នឹងក៏វាស្មើគ្នាជាមួយនឹងទម្រង់ផ្សេងផ្សេងដែលថាវាអាចបង្ហាញពីភាពគួរសំដែរក៏ប៉ុន្តែឥឡូវសូមឲ្យពួកយើងមើលនៅ lain ខាងក្រោមហៃ お verb になりますや特別な形より尊敬のえ度合いが低いはいអញ្ចឹងនៅកន្លែងហ្នឹងគឺគេចង់និយាយថាមិនដែរនៅក្នុង呃ទម្រង呃 verb raremas នេះបើសិនជាប្រៀបធៀបជាមួយនឹងទម្រងお ninarimas ហើយនឹង特別な形ណាគឺមានឥទ្ធិពលគុណសមរបស់វាគឺវារៀងទៀបជាងអាទម្រងពីរខាងមុខហ្នឹងអញ្ចឹងមានន័យថាបើសិនរៀងយកទៅ ធ្វើការព្រៀបធៀបជាមួយនឹងតម្រង2ដែលយើងរៀនមុនហ្នឹងគឺចំពោះតម្រងនេះតម្រងនៃបង្ហាញភាពគូសសមរបស់វារៀងទៀបជាងគេបន្តិចក៏ប៉ុន្តែគូវាស្ថិតនៅក្នុង 0K ដូចគ្នាដែរហើយយើងអាចប្រើមួយណាក៏បានដែរតាមអ្នកដែលយើងប្រើជាមួយនឹងយើងមើលទៅតាមទំនិញតំណងរវាងយើងហើយនិងគាត់ហ្នឹងមកយើងអាចធ្វើការបိုင်းចែកជាមួយនឹងការប្រើប្រាស់បានហើយតើចឹងចំពោះ ចំនួននេះគឺជាចំនួនចុងក្រោយនៅក្នុង 0kgo ខ្ញុំសូមធ្វើការរំលងគាត់ឡើងវិញដបង lain គឺយើងមាន kgo ហើយនៅក្នុង kgo មាន2មាន 0kgo មាន kyo go ហើយបន្តមកទៀតនៅក្នុង 0kgo មានបែងចែកជា3ទៀតរបៀបនៃការបំបីទាំងនៃការប្រើប្រាស់របស់វាទី1មាន Tokubetsu nakata chi <laughs> ទី2មាន Owabuninarimas ទី3 caremas អញ្ចឹងយើងចាំចំណុចទាំង3ហ្នឹងទៅគឺយើងអាចដឹងហើយនឹងស្គាល់យល់អត្ថន័យពីការប្រើប្រាស់នៃសុនខេកូនឹងបានហើយឥឡូវយើងមើលពយោគឧទ ի អឺលំហាត់អនុវត្តតកតងជាមួយនឹងគំរូដែលយើងបានរៀនមុនហ្នឹងមកសូមមើលចាស់ទី1 sempai mo repoto wa naninanika はい書いたねហើយខ្លៃ맹យើងមើលយកពាក្យ kaita មក sempai mo repoto wa យើងយកខៃតะប umbai ទៅជាតម្រុងនារេម៉ាសទៅជាកាណារេម៉ាសតកហើយសេនបៃមករេប៉ូតូកាការេម៉ាសតកហើយសាសបងយើងប្រាជាមួយសាសបងក៏បង្ហាញពីភិបគូសំដែរខ្លៃនេះគឺយើងសួរថាសាសបងតើបានសរសេររបាយការណ៍ហើយឬនៅអញ្ចឹងអត្ថន័យរបស់វាគឺសួរដូចជាមួយនឹងតម្រុងដើមអញ្ចឹងវាអត់មានបង្ហាញពីតម្រុងបង្ហាញពីលទ្ធភាពឬក៏ត្រូវបានអីមួយទេ អញ្ចឹងល ਾਇ នេះគឺទៅជា ica remashita ប៉ុន្តែមកទៀតទី2 kono eiga mo mi <laughs> ni naninanika ហើយ cái នេះគឺយើងអត់មានប្រចេញឈ្មោះទេគឺយើងនិយាយទៅកាន់ជាមួយនឹងអ្នកតន្ត្រីហ្នឹងហើយសកម្មភាពហ្នឹងគឺសួរសួរគេបានទៅឬនៅណាអញ្ចឹងយើងមកពាក្យ itta ហើយ itta យើងបែរទៅជាតម្រងរ៉ារេម៉ាគឺទៅជា ikaremashita ហើយនេះទៅប្រលងហ្នឹងគឺទៅជា kono eiga mo mi ni ikaremashita ka ហ so ើយយើងអាចសួរតើការសោះច្បងឬក៏លោកគ្រូអ្នកគ្រូអីយើងប្រើជាមួយនឹងត្រងនឹងបានដូចនេះគឺគេអ្នកទៅមិនមែនខ្លួនយើងអ្នកទៅទេហ្នឹងហើយបន្ទាប់មកទីចូលដល់លំហាត់លេខ3 Sensei wa ashita nanji ni gakkou e nani nani ka はい Sensei wa ashita nanji ni gakkou e ka はいយំមកគឺ lain 1គឺ Sensei គឺសួរថាはいស្អែកនេះតាលោកគ្រូមកសាលាមកបានអញ្ចឹង lain នេះគឺយើងយកពាក្យគឺបំបាយទៅជា Ora remasu ka はいសំដៅផង lain នេះ จนគ្នាពីរដងកាក់មានតែមួយទេហើយเซเซวะอาชิตานันจินิคาโกเอะโคราเรมาสคะអញ្ចឹង lain នឹងគឺវាស្មើជាមួយនឹងคาโกเอะอิราไชมาสคะប៉ុន្តែយើងអាចប្រើជាមួយនឹងសំរងនេះបានដូចគ្នាគ្រាន់តែកម្រិតនៃភាពគួរសមរបស់វានឹងគឺខុសគ្នាប៉ុណ្្នឹងឯងបន្តមកទៀតយើងមើលលេខ4តទៀតซาโจวะไมอาซะ7ជីคาระนานินานิโซเดสはい 社長は明日朝7時から何々にそうです面接参訪するはいអញ្ចឹង lain នឹងយើងរៀនហើយក្រុមទី3មិញនៅពេលដែលយើងយកក្រុមទី3មកក៏យើងបំបីទៅជាសារេរិហើយអញ្ចឹង lain នឹងដាក់ទៅមិនដែរ社長は明日朝7時から参訪されるそうですはいឬថារອບព្រឹកចាប់ពីម៉ោង7ហ្នឹងលោកប្រធានគឺគាត់ចាញ់ដើរហាត់ប្រាន参訪ឬដើរហាត់ប្រានឬក៏ដើរលេងអីហ្នឹងនៅតាមសួនតាមអីហ្នឹងអញ្ចឹង lain នឹងគឺយើងបំបីទៅជា参訪される តទៅទៀតចូលដល់លេខ5ហើយសេមបៃគូហ៊ីអូណានីណានីកាហើយចំណែកលេខ1គឺគាត់សួរទៅកាន់សេមបៃរបស់គាត់ហើយយើងមើលសេមបៃគូហ៊ីអូណានីណានីកាមានពាក្យជាមួយនឹងណូមឺហើយយើងមើលណូមឺគឺជាកែអាសាប់ក្រុមទី1នៅពេលរៀបចំបំបាយទៅជាតំងរ៉ារេម៉ាស់គឺយើងបំបាយទៅជាណូម៉ារេម៉ាស់អញ្ចឹងលេខ1ហ្នឹងគឺដាក់ទៅមិនដែរសេមបៃគូហ៊ីអូណូម៉ារេម៉ាស់កា センパイコーヒーを飲まれますかはい差し棒たカフェ代でていうんですようもばိုက်ទៅជាបែបហ្នឹងមកបូតូម៉ាទីតចូលដល់លំហាត់លេខ6はいにめなຈຳឡាយឲ្យតែម្ដងទៅセンセバモ買われましたはい先生は買われましたはいลูกครูนั้นគឺបានត្រឡប់ទៅវិញបាទអញ្ចឹងលែងនេះយើងស្마ជាមួយទ្រង់ដាននឹងセンセバモ買りましたっていうことをですね អ <lad> ីអញ្ចឹងសម្រាប់លំហាត់ទាំង6ហ្នឹងគឺជាមួយនឹងការប umbai ជាមួយនឹងទ្រងរ៉ារេម៉ាស់តែកយើង៥ថាគឺគេមីខេហ្នឹងគឺយើងមើលសកម្មភាពគឺសត្វតែជាអ្នកដុតីជាអ្នកធ្វើទាំងអស់ខ្លាំងអញ្ចឹងកន្លែងហ្នឹងគឺជាចំណុចដែលយើងត្រូវបែងចែកតក្កជាមួយនឹងការប្រើជាមួយនឹងសុនខេកូហ្នឹងនៅពេលដែលយើងប្រើជាមួយនឹងសុនខេកូគ្រប់សកម្មភាពទាំងអស់គឺក្រៅពីខ្លួនយើងគឺអ្នកដុតីជាអ្នកធ្វើហើយយើងប្រើដើម្បីបង្ហាញពីពីគួរសមជាមួយនឹងគាត់ហ្នឹងហើយ អញ្ចឹងចំពោះសុនកេហ្គមេរៀនរបស់វាគឺមានប៉ុណ្ណឹងហើយខ្ញុំបានបញ្យល់ទាំង3ចំណុចហើយនៅមានលំហាត់អនុវត្តឲ្យសម្រាប់អ្នកដែលមានចម្ងល់ហើយនៅតែបែងចែកអត់ច្បាស់គឺសូមធ្វើការមើលលម្អិតឲ្យបើមានសំណួរអីផ្សេងៗអាចធ្វើការសួរនៅខាងក្រោមបានហើយអញ្ចឹងបន្ទាប់ពីសុនកេហ្គចប់ហើយខ្ញុំនឹងធ្វើការបញ្យល់តក្កជាមួយនឹងខេងយូហ្គមកដល់អញ្ចឹងខេងយូហ្គយើងមើលអត្ថន័យរបស់វាមកខ្ញុំសូមរំលឹកឡើងវិញខេងយូហ្គគឺជាតម្រង ប្រាដើម្បីបន្ទាបខ្លួនទៅកណ្ណនាម្នាក់ហើយអ្នកនិយាយជីអ្នកធ្វើសកម្មភាពអញ្ចឹងមួយយើងលើកគេបង្ហាញពីភាពគួរសមលើកគេសកម្មភាពពីគេអ្នកធ្វើដល់ពេលកន្លែងនេះដោយសារតែយើងជីអ្នកធ្វើសកម្មភាពខ្លួនឯងគឺវាបង្ហាញអំពីការបន្ទាបខ្លួនឬក៏ការដាក់ខ្លួនរបស់យើងហ្នឹងអញ្ចឹងនៅកន្លែងហ្នឹងគឺចំណុចដែលផ្ទុយគ្នាដើម្បីយើងងាយស្រួលបាញ់ចែកតតុងជាមួយនឹង 0k go ហើយនិង Kang yo go 0k go អ្នកដតៃជីអ្នកធ្វើ ខេងយ ოგ ៈខ្លួនយើងឬក៏មនុស្សដែលស្ថិតនៅក្នុងក្រមជាមួយយើងដូចជាគ្រួសារដូចជានៅក្នុងក្រុមអូនអីនោះទៅពេលខ្លះយើងអាចប្រាថ្នាថាស្ថិតនៅក្នុងក្រមជាមួយយើងយើងប្រាថ្នាជាមួយនឹងតម្រងខេងយ ოგ ៈនោះបានដែរតោះអញ្ចឹងនៅក្នុងតម្រងខេងយ ოგ ៈយើងមើលទៅអស់គ្នាវាមានដូចជាវេស្នាកកតាទីណៃដូច្នេះជាមួយនឹងតម្រងខាងលើដែរអញ្ចឹងនៅកន្លែងនេះ ជឹងមើលមកបដោពីអាណូកតៈគឺទៅជាវាតាស៊ីកាហើយវាតាស៊ីកាហើយហ្នឹងគឺខ្ញុំជាអ្នកធ្វើវិញហើយតែលែងហ្នឹងគឺផ្ទុយគ្នាត្រង់ចំណុចប៉ុណ្ណឹងអញ្ចឹងនៅក្នុងទម្រងខែងយូកូចំណុចទី1គឺតុកូបេស៊ូណាកតាជីហើយឥឡូវសូមយើងមើលពាក្យទាំងអស់គ្នាមកសូមមើលចាប់ពីពាក្យទី1អ៊ីគីម៉ាសហើយទៅដល់ពេលយើងចាំបន្ត Tiếp ខ្លួនយើងជាអ្នកទៅទៅជាម៉ៃរីម៉ាសហៃគីម៉ាសម៉ៃរីម៉ាសអ៊ីម៉ាសមានឬក៏នៅហើយអូឌីម៉ាស します、とちぃ、いたします。食べます、いただきます。飲みます、いただきます。言います、申します、はい。見ます、拝見します。聞きます、うががいます。訪問します、うががいます。会います、お目にかかります。もらいます、いただきます。はい អញ្ចឹងនៅកន្លែងនេះគឺសតជាតុគូបេតស៊ូណាកតាជីរបស់កេយាសាប់នៅក្នុងទំនុងខេងយូវកអញ្ចឹងកន្លែងនេះគឺសូមយើងចំណាំទៅអស់គ្នាមកហើយសកម្មភាពនេះគឺសតដែលយើងប្រើនៅពេលដែលយើងធ្វើសកម្មភាពទាំងអស់ឥឡូវខ្ញុំសូមមកទីហោដោយពាក្យទី1マイリマスអញ្ចឹងマイリマスពីទី2ហ្នឹងមកពេលដែលយើងធ្វើការណែនាំខ្លួនណូ Watashi wa Cambodia kara kimashita ពេលដែលយើងចង់បន្ទាបខ្លួនប្រើជំនួសក្នុងខេងយូវក Watashi wa Cambodia kara mairimashita អញ្ចឹងយើងប្រាំマイヴィマスចំនួនឯកីម៉ាដើម្បីបានទៀបខ្លួនហើយវាបង្ហាញពីភាពគួរសម្អាងទៅកាន់អ្នករដ្ឋឯដែរបន្ទាប់មកទៀតម៉ូស៊ីម៉ាសៃនៅពេលដែលយើងធ្វើការណែនាំខ្លួនប្រហែលជាមានអ្នកខ្លះធ្លាប់ជួបហើយអញ្ចឹងថ្ងៃនេះគឺយើងមកពីពីអ៊ីម៉ាសនឹងនៅពេលដែលយើងនិយាយឈ្មោះបាតាស៊ីវ៉ាសុងរិនតូម៉ូស៊ីម៉ាសៃខ្ញុំគឺឈ្មោះរបស់ខ្ញុំគឺនាយថាយើងប្រើពាក្យនេះគឺបំលែងទៅជាបែបនេះ អ <ras> ញ so pues ្ច mm ឹងន <laughs> ៅក្ន for ុងត োক ូបេតស <tot training enables> <th> ៊ <small> ូណាក <tot training> <tot training> ាតាជ <tot> ីរបស់ខេនហូហ្គូគឺមានប៉ុណ្្នឹងសូមឲ្យយើងចំណាំដល់អ្នកទាំងអស់គ្នាមកតក្កតងជាមួយនឹងការអឺចំណាំពាក្យហើយនិងបំលែងពាក្យរបស់វាគឺមានបែបហ្នឹងហើយឥឡូវយើងមើលរេនស៊ូមនណៃដល់អ្នកទាំងអស់គ្នាមកនៅក្នុងខេនហូហ្គូក្នុងចំណុចទី1ត োক ូបេតស៊ូណាកាតាជីរបស់វានេះជាមើលចំណុចទី1វ៉ាតាជីវ៉ាអាស្តា10ជីនិសេនសេនូឧតាកូ ណានីណានីអ៊ីគូហើយអញ្ចឹងណានេះមានពាក្យวาตาศ៊ីជាប្រធាននៅក្នុងប្រយោគហើយណានេះមានពាក្យអ៊ីគូអញ្ចឹងអ៊ីគូហ្នឹងគឺទៅហើយណានាគេជិះអ្នកទៅដែរគឺวาตาศ៊ីហើយខ្ញុំថ្ងៃស្អែកខ្ញុំនឹងទៅផ្ទះរបស់លោកគ្រូនៅម៉ោង10អញ្ចឹងយើងមកពាក្យイキマスគឺយើងយកបំផាយទៅជាマイリマスណែហើយ私は明日10時に先生のお宅へ参りますហើយខ្ញុំនឹងទៅបំផាយទៅជាマイリマス automatize jo dat leik 2 sensei ga osukuri ni natta ryouri o taberu hai sensei ga osukuri ni natta ryouri o hai taberu jung me tha be ryu ni nana ke chi nea nyam dae keu nea niyi ru ko khluon jeung na hai eng chang nei ka lai nae keu jeung bmbai te chi tataki masai 私は先生がお帰りになるまでずっとここにいる。私は先生が帰りに。 Nare made zutto koko ni iru iru na kou rain ni. Engchan lai ning ke chi na ke chi neu dae, mien sensei pho mien watashi pho. Engchan na kou lai ning ke cham ngai tha khnyom ning neu kou lai ni rohot to tae dae pe dae kru salop mo veing. Engchan mien nei he sakamapheap dae neu ning ke chi sakamapheap robas watashi. Engchan lai ning ke jeun prae chmuoi ning kei yogoku iru de chi orimasai. Watashi wa sensei ga okaeri ni naru made zutto koko ni orimasai. បន្ទាប់មកទៀតចោលលេខ4 Kinō shachō no otaku ni hōmon shita Kinō shachō no otaku ni hōmon shita ហើយតែភាសាម៉េចខ្ញុំបានតលេខផ្ទះរបស់លោកប្រធានហើយចឹងយើងមើលពាក្យ home stay មិញទៅជាអីគេដែរក្រោយនេះគឺខ្ញុំជីអ្នកទៅណោះហើយទៅផ្ទះរបស់លោកអ្នកប្រធានលោកប្រធានហើយចឹងណៃនេះគឺយើងទៅជា gagaimashita Kinō shachō no otaku ni គឺដូចឯងមកសំអីខ្ញុំបានទៅផ្ទះរបស់លោកប្រធានក្រុមហ៊ុនហ្នឹងហើយអញ្ចឹង lain នេះគឺយើងជិះអ្នកទៅមែនប្រធានជិះអ្នកទៅទេអញ្ចឹងហើយយើងប្រើជាមួយនឹងកេងយូកទៅយើងមើលចុងក្រោយលេខ5ថែនរាងកាយពានិអានតាថែនរាងកាយកម្មវិធីតាមវិពណ៌ថែនរាងកាយទេសិលស្ ense ga torareta shashin o mita ថែនរាងកាយទេសិលស្ ense ga torareta shashin o mita はいខ្ញុំបានមើលអីគេដែរហើយ ខ្ញុំបានមើលរូបថតដែរលោកគ្រូអេតូលោកគ្រូថតហ្នឹងពិធីតាំងពីពណ៌អញ្ចឹងហើយនេះគឺយើងមកពាកមិតមកយើងយកតម្រងកេងយូគូរបស់មិតមកគឺទៅជាគេណៃមីម៉ាសគឺហៃកេងស៊ីម៉ាហៃអញ្ចឹងហៃកេងស៊ីម៉ាយើងបំបាយទៅជាតាខេមកហើយយើងបំបាយទៅជាហៃកេងស៊ីម៉ាស្តាហៃទាំងរងໄຂ ਦੇ សេនសេគាតੋរ៉ារេតាសាស៊ីនអូ hay kiến しましたはいយងយើងមើលរបៀបប្រើប្រាស់របស់វាគឺបែបណាគឺយើងយកទៅកេបសិនអាកាតាជីរបស់វាយើងមកបំ ải ចូលក្នុងនឹងមកហើយអញ្ចឹងនៅកន្លែងនេះគឺជាលំហាត់អនុវត្តទាំង5ហើយសូមចំណាំដល់អ្នកគ្នាតកតងជាមួយនឹងការប្រើប្រាស់ហើយយើងមើលលក្ខណៈខុសគ្នាជាមួយនឹងសុនកេកូសកម្មភាពយើងជាអ្នកធ្វើទាំងអស់ហើយតោះឥឡូវចំណុចទី1របស់យើងចាប់ហើយសូមឲ្យពួកយើងចូលចំណុចទី2របស់ខេងជូកូមកដល់នេះ អញ្ចឹងទី2នៅក្នុងកេញយូហ្គគឺមានកតាជីណូស្គូរីកតាហើយវាមានដូចគ្នាជាមួយនឹងអេតូស៊ុនកេហ្គូដែរក៏ប៉ុន្តែវាប្រើប្រាស់ផ្សេងគ្នាអញ្ចឹងយើងមើលកតាជីណូស្គូរីកតានៅក្នុងស៊ុនកេហ្គូមកតបងហើយគឺយើងយក verb ますខេបន្ទាប់មកទៀតយើងថែមអូឬកូហៃយើងយក verb ますលុប masu ចោលបូកជាមួយនឹង simasu ឬក៏ itashimasu អញ្ចឹងនៅខាងមុខយើងមានអូហើយនឹងហ្គូចំពោះការបាញ់ចែក ការប្រើប្រាស់ជ ਿਤ ុទៅនៅក្នុងក្រុមទី1ហើយនិងក្រុមទី2ចម្ពោះកេយាសាប់យើងថែមអោចម្ពោះកេយាសាប់ក្រុមទី3គឺយើងថែមកហើយបន្តែមកទីលុបមកចោលជាមួយនឹងស៊ីម៉ាហើយនិងអ៊ីតាស៊ីម៉ាស៊ីម៉ាហើយនិងអ៊ីតាស៊ីម៉ានោះគឺបង្ហាញពីភាពគួរសមដូចគ្នាគ្រាន់តែអ៊ីតាស៊ីម៉ានោះគឺវាគួរសមជាងជាមួយនឹងស៊ីម៉ាហើយពីរនោះប្រើជាមួយនឹងមួយណាក៏បានដែរអញ្ចឹងយើងចំណាំតទៅមួយការប្រើប្រាស់ដល់គ្នាឥឡូវយើងមើលឧទាហរណ៍ដល់គ្នាមកសូមមើលចាប់ពីពាក្យទី1ហើយមូជីម៉ាសៃ Omochimasu kan doko you enta ne pe rieng cham bumbai te chi domrong ken yogoku te chi Omochimasu riko Omochi itashimasai klei nung ke banghan pi phiep ku som ma yeung lop mas chaol taim sima Omochimasu Omochi itashimasai enta ne klei nung ke yeung prae ne pe na ne pe rieng cham thveu sakamapheap nang ban yeung prae chmuoy ne Omochimasu nang utihao ពេលយើងដើរលេងតាណាជាមួយនឹងអ្នកឯចាស់ចាស់ឬក៏ជាមួយនឹងអ្នកក្រុមហ៊ុនឬក៏មេអីអញ្ចឹងយើងថាយើងអ្នកកានកបអញ្ចឹងបាតាស៊ីកាអូមូជីស៊ីម៉ាវ៉ាតាស៊ីកាអូមូជីអ៊ីតាស៊ីម៉ាសយឹងប្រើបែបហ្នឹង automatic ពាក្យទី2 ਕੋ តេម៉ាសយើងថែមអូមកដូចស្អាតវាធាត់នៅក្នុងក្រុមទី2ដែរអូ ਕੋ តេស៊ីម៉ាសឬក៏អូ ਕੋ តេអ៊ីតាស៊ីម៉ាសអញ្ចឹង lain នឹងគឺដូចគ្នាជាមួយខាងលើដែរប្រើមួយណាក៏បានដែរខ្ញុំនិយាយអ្នកឆ្លើយឲ្យ ぴて3 anaisimas អញ្ចឹង anaisimas គឺជាកិរិយាសព្ទស្ថិតនៅក្នុងក្រុមទី3អញ្ចឹងនៅពេលដែលយើងបំបីទៅជាខែងយូកូគឺយើងត្រូវថែមងហើយ go anaisimas ឬក o go anai itashimasu はい anaisima ណែនាំខ្ញុំនឹងធ្វើការណែនាំはいយើងនិយាយសកម្មភាពយើងຈະអ្នកធ្វើយើងថែមង anaisiman go anai itashimasai បន្ទាប់មកចុងក្រោយរៀងរះគឺ shimasu go rengra ke shimasu はいនៅ go rengra ke itashimasai អ៊ីចឹងនៅក្នុងការបំផៃតម្រងរបស់ Ato Keng <Ngly> Jo Go គឺមានតែប៉ុណ្្នឹងទេហើយសូមបាញ់ចែកតកតងជាមួយនឹងការប្រើអូ Go simulation ថ្ងៃតែស្មោះផងខ្ញុំឃើញមានភិកច្រើនកូនសោះគាត់នៅតែច្រឡំឲ្យតែឃើញអោហើយនឹងគោហ្នឹងគឺដឹងតែគិតថាតํម្រងគួសសម្ទៅពេលខ្លះសកម្មភាពហ្នឹងមិនមែនខ្លួនឯងជាអ្នកធ្វើទៅគេអ្នកធ្វើទៅតែដើម្បីចង់បង្ហាញពីភាពគួសសំទៅតាមអោហើយនឹងគោដែរទៅជាខុសជាមួយនឹងតํម្រងដែលយើងចង់និយាយអញ្ចឹងនេះខ្ញុំសូមបែងចែកដល់អ្នកគ្នាផងដោយសារតែនៅក្នុងតํម្រងនេះគឺយើងជាអ្នកធ្វើសកម្មភាពមិនយើងប្រាជាមួយនឹងតํម្រងបែបហ្នឹងបាន តោះឥឡូវយើងមើលប្រយោគឧទាហរណ៍ទាំងអស់គ្នានៅក្នុងចំណុចហ្នឹងហើយរីងស៊ីមម៉ុនណៃមាន5ណៃ Kino sensei ni kono hon o okutta ហើយ Kino sensei ni kono hon o okutta យើងយឺមើល pe okutta okurimashita ហ្នឹងគឺជាកេហាសាប់ក្រុមទី1យើងបម្លែងទៅជាទម្រងមិញមក time o ហើយបូកជាមួយនឹង simashita ហើយអញ្ចឹង lain ហ្នឹងគឺ okurimashita អឺសំដៅផងកន្លែងនេះសិនទេ お送りしましたはいមិនទៅជេរតម្រងអតីតកាលមិនស្មៃខ្ញុំមិនបានកែនៅកន្លែងហ្នឹងហើយអញ្ចឹងកន្លែងហ្នឹង Kino sensei ni kono hon o okurishita はいお送りしましたはいខ្ញុំបានផ្ញើផ្សាយសិភើនេះទៅកាន់គ្រូខាងពីមកសល់មិញហើយអញ្ចឹងកន្លែងហ្នឹងគឺខ្ញុំជាអ្នកផ្ញើណាតែយើងផ្ញើទៅកាន់គ្រូហើយ អញ្ចឹងយើងប្រើបង្ហាញពាក្យគូសំយើងធ្វើសកម្មភាពនេះទៅការគ្រូយើងប្រើជាមួយនឹងអូគូរីស៊ីましតាភាសាតាអូជាប់គ្នាពីរដងឡើយនេះយើងអានអូហ្មងហើយក៏អានថាអូអូទី2ស៊ុនੋ கோ តੋวะวาตาชิការតាណ াকা សេនសេនិ ஹানা ស៊ីましហ ানা すអីស៊ុនੋ கோ តੋวะวาตาชิការតាណ াকা សេនសេនិ ஹানা すរឿងហ្នឹងគឺទុកឲ្យខ្ញុំជាអ្នកនិយាយទៅការតាណ াকা សេនសេអញ្ចឹងយើងមើលយើងជាអ្នកនិយាយហានាすគឺទៅជា お話ししますね。はい。お話しします。そのことは私から田中先生にお話しします。はい、ルーナントが昨日に似合いたかん、田中先生。次、ちょうどいい。昨日、この写真を先生にも何々見せた。 きのうこの写真を先生にも見せたはいហើយនេះគឺយើងជាអ្នកបង្ហាញទៅការគ្រូណារូបថតនេះខ្ញុំម្សិលមិញក៏បានឲ្យគ្រូមើលដែរអញ្ចឹងមើលមិសេតក្រុមទី2យើងត្រូវថែមអូមិសេស្មីតដែរはいきのうこの写真を先生にもお見せしましたはいきのうこの写真を先生にもお見せしましたはいรูปថតនេះម្សិលមិញខ្ញុំក៏បានឲ្យគ្រូមើលដែរអញ្ចឹងយើងជាអ្នកបង្ហាញយើងប្រាជាមួយនឹងអូមិសេស្មីតតាតទៅចោលលេខ4はい

យើងនិយាយថាមិនដែរនៅក្នុងវិធីរៀបការរបស់ខ្ញុំនឹងអញ្ជើញឋានៈកសិនសេមកដែរបន្ទាប់ទៀតចុះដកលេខ5រីក கோ ណូស្កេឌុលរ៉ាអតូទេមកពីខ្ញុំណានីរៀងរកគឺហៃដូ கோ ណូស្កេឌុលចំពោះការបដិឆាឯតូការវិភាកក្នុងការធ្វើដំណើរកំសានចាំពេលក្រោយខ្ញុំនឹងទទួលទៅហើយអញ្ចឹងរៀងរកគឺក្រមទី3ដែរគឺយើងត្រូវបំផាយគឺជីគូរៀងរកគឺស្មាស់ណែហៃ កូនណូស្កេឌុលរបស់ខ្ញុំគឺក្រោយពីខ្ញុំមកខ្ញុំនឹងឲ្យលោកហាត់របស់យើងគឺចប់ត្រឹមហ្នឹងហើយអញ្ចឹងនៅក្នុងតម្រងខេងយូហ្គគឺវាមានតែពីរករណីហ្នឹងទេគឺខ្ញុំលើកមកករណីពិសេសផ្សេងផ្សេងទៀតហើយអញ្ចឹងចំពោះខេហ្គូមេរៀនខេហ្គូដែលខ្ញុំលើកយកមកថ្ងៃហ្នឹងគឺមានតែប៉ុណ្្នឹងទេគឺចប់ត្រឹមហ្នឹងហើយតក្កតងជាមួយនឹងការប្រើប្រាស់តម្រងសុនខេហ្គូហើយនឹងខេងយូហ្គក៏ប៉ុន្តែជាក់ស្ដែងគឺវាមាន ចំណុចបដបានផ្សេងៗលើសពីនឹងទៀតអានេះគ្រាន់តែជាចំណុចគ្រឹះឬក៏គោលមួយនៅក្នុងភាសាកូសោមរបស់កេហ្គូទេបើដើម្បីឲ្យកាន់តែស៊ីចម្រៅទៀតតោះតែយើងជាក់ស្ដែងនៅក្នុងការប្រើប្រាស់ហើយនឹងមើលអត្តបតឬក៏អីផ្សេងៗបន្ថែមទៀតអានេះគឺជាចំណុចគោលដែលយើងត្រូវស្វែងយល់ទាំងអស់គ្នាដើម្បីយើងអាចបានចែកតតូនជាមួយនឹងការប្រើប្រាស់កេហ្គូហើយនឹងស៊ុនកេហ្គូនឹងទាំងអស់គ្នាបាទហើយចំពោះប្រើកេហ្គូពេលខ្លះយើងមិនចាំបាច់ថា เอតូត្រូវតែប្រាើរល َهُ ទេនៅក្នុងភាសាជប៉ុនពេលខ្លះអាចនិយាយទៅវាទៅជាឆ្គងឧបទីហរអ្នកខ្លះស្និតស្នាលជាមួយយើងអ្នកខ្លះទុបបីជាគាត់មេយើងឬក៏ឋានៈស្គូស៊ីយើងទៅណោះក៏គាត់មានអារម្មណ៍ថាអត់សូវចាំមកយើងប្រាើរជាមួយទម្រងហ្នឹងពេលយើងនិយាយទៅវាអត់សូវមានអារម្មណ៍ស្និតស្នាលហើយវាបង្ហាញពីកំលៀតរបៀងគ្នានឹងគ្នាអញ្ចឹងអ្នកមួយចំនួនគឺនិយាយទៅភាសាធម្មតាទៅក៏អត់មានបញ្ហាអីដែរតាក់ទងជាមួយនឹងការប្រើប្រាស់ទម្រងហ្នឹងហាយ ក៏មកតែយើងប្រើ Nike, Futsal K អីចឹងមកនិយាយទូទៅបើស្អិនយើងអត់ចេះប្រើ Kego យើងប្រើជាមួយនឹងទម្រងធម្មតាយើងធ្លាប់រៀនមក Master, Master, Dash type ផ្សេងៗអីចឹងមកហើយអញ្ចឹងសម្រាប់ទម្រង Kego គឺមានប៉ុណ្្នឹងបើស្អិនជាមានចម្ងល់ឬក៏ចំណុចត្រង់ไหนអត់ច្បាស់អាចធ្វើការខមមិនសួរនៅខាងក្រោមវីដេអូបានហើយខ្ញុំសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយហើយបើស្អិនជា មានកំហុសខុសកកខាងណាចាំជួយកាយស្រួលនៅខាងក្រោមផងហើយកុំភ្លេចជួយ like ជួយ subscribe channel YouTube <coughs> របស់ខ្ញុំផងហើយខ្ញុំនឹងជិះជាបង្កើតវីដេអូថ្មីថ្មីទៀតហើយសម្រាប់អ្នកដែលមានសំណូមពរចង់ឲ្យខ្ញុំធ្វើវីដេអូតាក់ទងជាមួយអីអាច comment នៅខាងក្រោមបានដែរសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំក្រៅយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតអរិកាតូគូសៃましតាសួស្តីបងប្អូនទាំងគ្នាថ្ងៃនេះខ្ញុំនឹងលើកយកវេយាករចំនួន2មក គឺ verb ទីជូខេតូគីជាមួយនឹង verb តាតូគីហើយអញ្ចឹងនៅក្នុងទម្រងកេយាស័ព្ទទាំងពីរហ្នឹងគឺបើសិនជាយើងបកប្រែជាភាសាខ្មែររបស់យើងគឺវាមានអត្ថន័យថានៅពេលហើយអញ្ចឹងកេយាស័ព្ទទាំងពីរហ្នឹងគឺបកប្រែខ្មែរមកគឺយើងនិយាយមកអត្ថន័យវាតែមួយទេក៏ប៉ុន្តែវាមានលក្ខណៈខុសគ្នាអញ្ចឹងថ្ងៃនេះខ្ញុំនឹងធ្វើការពន្យល់ថារវាងកេយាស័ព្ទទម្រងទាំងពីរហ្នឹងតើខុសគ្នាបែបណាហើយអញ្ចឹងមាន verb ទីជូខេតូគីជាមួយនឹង verb តាតូគី អញ្ចឹងឥឡូវសូមយើងមើលអឺតម្រងកិយាសព្ទទី1ដល់អ្នកគ្នាទី1គឺខ្ញុំលើកយក verb ជិជូកេតូគីអញ្ចឹងអឺជាដំបូងសូមឲ្យពួកយើងមើលនៅក្នុងតម្រងនឹងមកគឺមានកិយាសព្ទចំនួន2នៅខាងមុខនេះអឺ V1 ហ្នឹងគឺសំដៅទៅលើកិយាសព្ទទី1នៅខាងក្រោយកិយាសព្ទទី2ហိုင်းអញ្ចឹងនៅខាងមុខមានអឺសកម្មភាព1ហើយនៅខាងក្រោយមានសកម្មភាព1ទៀត អ៊ីចឹងនៅកន្លែងហ្នឹងវាព្រេសអូខេទៅគេនៅខាងក្រោយមានសកម្មភាពមួយទៀតយើងបកប្រែថានៅពេលដែលហើយនៅពេលដែលយើងធ្វើសកម្មភាពខាងមុខហើយយើងធ្វើសកម្មភាពខាងក្រោយនេះមួយទៀតក៏ប៉ុន្តែយើងមើលតាមនៅកន្លែងហ្នឹងវាមានបង្កប់អត្ថន័យបែបណាឥឡូវយើងមើលរបៀបប្រារបស់វាហើយកន្លែងនេះអាចស្មើជាមួយនឹងអត្ថន័យអត្ថន័យរបស់វាគឺមានថានៅពេលដែលយើងធ្វើសកម្មភាពទី2ហើយ verb ទី2ហើយទៅយើងធ្វើសកម្មភាពទី1តាមក្រោយ អញ្ចឹងនៅក្នុងទម្រង់ហ្នឹងគឺមានបែងចែកជា2វគ្គអញ្ចឹងមានន័យថាយើងធ្វើសកម្មភាពខាងក្រៅនេះចប់រួចរាល់ហើយមិនយើងមកធ្វើសកម្មភាពនៅខាងមុខនេះហើយអញ្ចឹងដើម្បីឲ្យងាយស្រួលយល់យើងចូលមើលប្រយោគឧទាហរណ៍ទាំងអនខ្នីមកហើយ Nihon e iku toki zutsu keisu o futatsu kaimashita はい Nihon e iku toki zutsu keisu o futatsu kaimashita はい អញ្ចឹងយើងមើលនៅកន្លែងនេះដល់គ្នាមកគឺមានសកម្មភាពចំនួន2ហើយនៅខាងមុខនេះគឺ Nihongo e iku អញ្ចឹង Nihongo e iku នេះគឺសំដៅទៅឲ្យកិយាសព្ទទី1ហើយ we ichi ហើយ we ichi បន្តមកទៀតនៅខាងក្រោយមាន suu suu ke suu patta suu kaimashita នៅខាងក្រោយនេះក៏មានកិយាសព្ទមួយទៀតដែរអញ្ចឹងនៅកន្លែងនេះគឺជាកិយាសព្ទទី2ឬក៏សកម្មភាពទី2នៅខាងក្រោយ អញ្ចឹងយើងមើលនៅក្នុងប្រយោគហ្នឹងមកតើសកម្មភាពទាំងពីរនឹងតើមួយណាកាត់មុនមួយណាកាត់ក្រោយអញ្ចឹងដូចខ្ញុំបកយល់មុនហ្នឹងអញ្ចឹងនៅខាងលើគឺសកម្មភាពខាងក្រោយនេះធ្វើរួចរាល់ហើយបន្ទင်းខ្ញុំធ្វើសកម្មភាពទីមួយខាងក្រោយអញ្ចឹងដើម្បីឲ្យស្រួលយល់យើងមើលរូបនៅខាងក្រោមបងប្អូនគ្នាហ៎អញ្ចឹងមានន័យថានៅកន្លែងនេះគឺមានសកម្មភាព2ហើយខ្ញុំដាក់សញ្ញាព្រួញឲ្យមកអញ្ចឹងមានន័យថាដបងឡើងហើយដងឡើងគឺយើងពេញ validation ហើយខ្ញុំអត់តានមកបកយល់អាចទៅន័យ ស៊ូសខេសហ្នឹងគឺវ៉ាលីហើយអញ្ចឹងមានន័យថាយើងតែងវ៉ាលីហើយបន្ទាប់មកទៀតមិនយើងទៅប្រទេសជប៉ុននៅតាមក្រោយអញ្ចឹងមានន័យថាប្រយោគហ្នឹងនៅពេលដែលខ្ញុំទៅជប៉ុនខ្ញុំបានតែងវ៉ាលីចំនួន2អញ្ចឹងគាត់តែងវ៉ាលីនៅពេលណាដែរគឺមុនពេលដែលគាត់បានទៅប្រទេសជប៉ុនអញ្ចឹងមិនមែនមានន័យថាគាត់ទៅដល់ហើយមិនគាត់តែងទេអញ្ចឹងនៅក្នុងប្រយោគខាងលើមានន័យថាបានតែងវ៉ាលីចំនួន2មុនពេលទៅប្រទេសជប៉ុនហើយ អ៊ីចឹងអត្ថន័យរបស់វាអ្វីដែលយើងត្រូវចំណាំគឺត្រង់ហ្នឹងហើយបន្ទាប់មកទៀតយើងចូលដល់ទម្រង់កិយាសព្ទទី2ទាំងអស់គ្នាវិយាករទី2ទាំងអស់គ្នាហើយវិយាករទី2គឺទម្រង់ដូចគ្នាទាំងអស់អ្វីដែលខុសគ្នាគឺយើងបដូរពី verb ជា joke មក verb ប្រកជាទម្រង់អតីតកាលវិញហើយហើយអត្ថន័យរបស់វាគឺវាច្រាស់គ្នាជាមួយនឹងខាងលើឥឡូវយើងសូមមើលទៅអស់គ្នាតិចមកហើយយើងមើលអត្ថន័យរបស់វា នៅពេលដែលយ uh, ើងធ្វើសកម្មភាពទី1ហើយតើបធ្វើសកម្មភាពទី2តាមក្រោយអញ្ចឹងមានន័យថាវាប្រកាន់គ្នាជាមួយនឹងតម្រងជីសូខេយើងធ្វើសកម្មភាពទី1នេះរួចរាល់ហើយបន្ទាប់មកទៀតយើងធ្វើសកម្មភាពទី2នេះតាមក្រោយអញ្ចឹងយើងមើលឧទាហរណ៍ទាំងអស់គ្នាហើយឧទាហរណ៍នេះគឺខ្ញុំដាក់ដូចគ្នាទេខ្ញុំបដូរតែ verb ជីសូខេទៅជាតាខេទេហើយ Nihongo ni itadaki sūtsukēsu o futatsu kaimashita はい日本へいたとき tsu case を2つ買いました。2種類の LINE គឺដូចគ្នាដែរនៅខាងមុខនេះហងឯអ៊ីតៃគឺជាវេឈីឯសកម្មភាពទី1នៅខាងមុខនៅខាងក្រោយ tsu case を2つ買いました。គឺជាសកម្មភាពទី2ហើយឥឡូវយើងមើលតម្រងរូបភាពរបស់វាវិញហៃអញ្ចឹងមានថាវាផ្ទុយគ្នាជាមួយនឹងតម្រងកេអាសាបខាងលើហើយអញ្ចឹងមានន័យថាតបងឡើយគឺគាត់ទៅប្រទេសជប៉ុនសិនហើយបែរដល់គាត់ទៅដល់ប្រទេសជប៉ុនហើយធ្វើគាត់ទៅ wali តាមក្រោយអញ្ចឹងអត្ថន័យរបស់ប្រយោគហ្នឹងគឺមានន័យថាខ្ញុំបានទៅវិញ wali ចំនួន2នៅពេលដែលខ្ញុំទៅជប៉ុនអញ្ចឹងនៅពេលដែលយើងមើលអត្ថន័យជាភាសាខ្មែររបស់យើងគឺវាអាចច្រឡំគ្នាអញ្ចឹងនៅក្នុងភាសាជប៉ុនយើងបែងចែកតាមរយៈ verb ទី1បើសិនជា verb ទី1ប្រើតាខេគឺមានន័យថាធ្វើសកម្មភាពទី1ហើយទៅធ្វើសកម្មភាពទី2 ឥឡូវយើងមើលកន្លែងចុងក្រៅតិចមកហើយបញ្យោគខាងលើហ្នឹងគឺមានន័យថាបានទៅដល់ប្រទេសជប៉ុនហើយទើបបានទៅមកលីចំនួន2តាមក្រោយហើយហើយអញ្ចឹងនៅក្នុងទម្រងវេយាករណ៍ទាំងពីរហ្នឹងគឺខ្ញុំបានបញ្យល់ដូចខាងលើហ្នឹងគឺរបៀបបាញ់ចែករបស់វាគឺមានប៉ុណ្្នឹងហើយអញ្ចឹងសូមឲ្យយើងបាញ់ចែកនាការប្រើប្រាស់ទៅអស់គ្នាខ្ញុំគិតថាប្រហែលជាទម្រងហ្នឹងមានអ្នកខ្លះគាត់នៅតែសុភិសិប្បិលហើយនឹងច្រឡំគ្នាអញ្ចឹងអឺ អាចមើលទៅតាមនឹងទៅហើយរៀនបកកាត់ពីយកហើយនឹងមើលសុភអីផ្សេងផ្សេងទៅប្រហែលជាអាចយល់តាមនឹងបានហើយបើចង់បានមានចំណងផងណាគឺអាចខមមិននៅខាងក្រោមវីដេអូបានសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូដល់ចុងក្រោយ